្ងល់ចេះនៅក្នុងកម្មវិធីបុណ្យអ្វីមួយក៏ដោយតែងតែលោកអមអាចារ្យហ្នឹងគាត់អញ្ជើញទេវតាដូចជាមុននឹងថ្វាយអង្គមព្រះក៏តែងតែអញ្ជើញទេវតារៀបសូត្រមុនឯហ្នឹងក៏តែងតែអញ្ជើញទេវតាហូនតោទេវសង្ឃាយោបបពុតអស់ពពួកទេវតាដែលស្ថិតនៅកហៃមេកហៃដីចលនចលនភ្នំមេណាឯណីហ្នឹងអញ្ជើញមកទាំងអស់ពិធីក្រុងពលីឯហ្នឹងក៏អញ្ជើញទេវតាដែរខ្ញុំចំណាឆ្ងល់ថាតើទេវតានឹងយ៉ាងម៉េចបានជាលោកអមអាចារ្យក្តីគេធ្វើពិធីផ្សេងផ្សេងក្តីតែងតែអញ្ជើញទេវតានឹងឯងមកចូលរួមអនុថែតើហេតុភេទយ៉ាងម៉េចបានជាចាំបាច់អញ្ជើញទេវតាសូមអរតនីបកស្រាយអីលោកអាចារ្យទៅណាបាត់ហើយចេះហើយលោកមាញ់នឹងថាលោកអាចារ្យហៅទេវតាមកពីគ្រប់ទិសទីនៅកហែងមេឃកហែងដីណាក៏ដោយក៏មកដែរហើយអាចារ្យមានហៅពាក្យនឹងមែនក៏អីព្រោះអាត្មាដើរបុណ្យដូចមិនដែលឮគេហៅថាទេវតានៅកហែងមេឃកហែងដីហើយប្រគុណម្ចាស់ថាកហែងមេឃកហែងដីឲ្យចង់សួរតិចឲ្យលោកអាចារ្យហៅពាក្យនឹងមែនក៏អីហើយនេះរោងស្អីគេនេះនេះរោងស្អីគេរោងទេព្តាណែកលែងទៅឃើញរោងទេព្តាហើយបើអញ្ចឹងនឹងហើយរោងទេព្តាគេហៅទេព្តាគេធ្វើរោងសម្រាប់ទទួលទេព្តាខ្ញុំកណាចង់សួរប្រគុណម្ចាស់បន្តិចប្រគុណម្ចាស់ឆ្ងល់ថាគេធ្វើបន់តែងតែប្រកាសហៅទេព្តាសំបីទៅលោកអាចារ្យនឹងហៅទេព្តាហើយប្រសងនឹងសក្កេកម្មេនឹងហៅទេព្តាទៀតឥឡូវខ្ញុំកណាមុននឹងឆ្លើយសូមសួរប្រគុណម្ចាស់ថាចុះអ្នកមនុស្សយើងនេះមិនចាំបាច់ធ្វើបន់ចាំបាច់ហៅភៀវធ្វើអីសូមនិមន្តឆ្លើយធ្វើបន់អមិនចាំបាច់ហៅភៀវអូម្ចាស់បន់អើយអមិនចាំបាច់ហៅភៀវហើយបើមិនហៅភៀវមិនស្ងាត់ន្ទ្រីញ៉ើអនុថែមានតែគ្រួសារគាត់2 3 4នាក់និង5 6នាក់ហ្នឹងស្ងាត់ឈឹងហើយហើយអញ្ចឹងហើយអ្នកដែលនៅភូមិផងរបងជាមួយញាតិសន្តានចិត្តខាងហ្នឹងទោះចិត្តក្តីឆ្ងាយក្តីហ្នឹងហៅគាត់ចូលរួមដើម្បីបានបន់បានកុសលផងដើម្បីញ៉ាំងនៅកម្មវិធីបន់ហ្នឹងឲ្យវាក្រឹកក្រែងផងជាការទំនាក់ទំនងរាប់អានគ្នាហើយចំណែកទេវតាយើងមើលអត់ឃើញផងហេតុអីបានជាចាំបាច់ហៅមកដែរអនុថែនឹងក៏ភៀវដែរបើធ្វើបន់គេហៅភៀវទេវតានឹងក៏ភៀវដែរគេត្រូវតែហៅអញ្ចឹងមើលមិនឃើញក៏ដោយចេះតែហៅទៅហើយបើចង់ដឹងសួរលោកអាចារ្យនឹងទេវតាជាភៀវដែរពីព្រោះគេប្រកបប្រកាសអញ្ជើញដើម្បីឲ្យចូលរួមយកចំណែកបន់ចំណែកអានិសង្សចំណែកកុសលនឹងដែរប្រគុណម្ចាស់ខ្ញុំកណាមុននឹងឆ្លើយតទៅទៀតសូមសួរមិនតិចខ្ញុំកណាឆ្លើយប៉ុណ្ណឹងថាទេវតាដែលគេហៅមកនឹងតើទេវតាមកដែរឬអត់សូមសួរតែប៉ុណ្ណេះទេសូមនិមន្តអីយយមិនដឹងមកឲ្យកុំមកអញយំអានឹងតើសួរអមចាអមចាដែលហៅមកនោះបានឃើញទេវតាមកអីក៏អត់តែជួយអាត្មាផងមើលឥឡូវអនុថែសួរណាបើតាមខ្ញុំកណាគិតមើលទៅប្រហែលជាមកត្រូវអត់ខអនុថែមិនដឹងត្រូវដឹងខបើខ្ញុំកណាអ្នកឆ្ងល់ឥឡូវប្រគុណម្ចាស់ថាហៅទៅទេវតាមកហូចគេហៅម្ដងមិនមែនហៅទេវតាមួយទេហៅតិចហៅច្រើនហៅច្រើនគ្រប់កន្លែងហ្មងណាណូតាំងពី16ជាន់តាំងពីព្រះអង្គប្រព្រំមែនណោះគាត់ថាហៅទាំងអស់
បើអញ្ចឹងបានរឿងហើយខ្ញុំកណាជីឡានមកពីភ្នំពេញគេធ្វើបុណ្យនេះហើយតាមផ្លូវសុទ្ធតែបុណ្យទាំងអស់ជួបច្រើនណាស់អីគ្រាន់តែផ្លូវមកតកែវបុណ្យប្រហែល10 20ចុះផ្លូវទៅបាត់ដំបងប្រហែលចុះផ្លូវទៅសៀមរាបប្រហែលក្នុងមួយថ្ងៃហ្នឹងបុណ្យរាប់រយកន្លែងមុខតាអាចារ្យនឹងហៅរាប់រយកន្លែងដែរហើយបើអាចារ្យកន្លែងណាក៏ហៅទាំងអស់អាចារ្យកន្លែងណាក៏ហៅទាំងអស់តើទេវតាទៅរោងណាខានរោងណាសូមនិមន្តឆ្លើយវោអញោមហើយឆ្ងល់អីឆ្ងល់ឆ្ងល់ទេវតាហើយឥឡូវទៅរោងណាហ្នឹងតលហៅទេវតាមកសួរអាហ្នឹងបើសិនជាគេកក់មុនដោយលោកអមអាចារ្យហ្នឹងម្ចាស់បុណ្យកក់មុនហ្នឹងវាសនុកមកបើថាអ្នកហោខ្រយអាហ្នឹងអត់មកឯងហើយដល់ជាទេវតាយើងបានកក់មុនត្រូវការហៅមកទៅហ្មងហើយលោកកលុកគេនោះគេហៅមុនទៅទៅនោះបាត់ទៅនោះថែដល់យើងហៅក្រោយឯនោះជាប់រោងឯនោះហើយមិនបានមកឯនេះខ្ញុំកណាដូចជាពិបាកឆ្លើយដែរនេះហើយចុះសួរទៅវិញអនុថែដែរឃើញទេវតាដែរឃើញមកកណោឃើញនៅឯណានៅប្របតមែនហ្នឹងយូឃើញនៅប្របតអញ្ចឹងបានន័យថាទេវតាហ្នឹងមកដែរណាហើយខ្ញុំកណាក៏មិនដឹងច្បាស់ដែរនឹងជាទៅរោងណារោងណីឯងបើអនុថែដឹងជួយប្រាប់ផងមកមើលតើទេវតាសម្រេចទឹកសម្រេចចិត្តទៅរោងណាដែលពិតប្រកបនោះអនុថែសូមនិមន្តសម្រេចចិត្តយ៉ាងណាយ៉ាងណាស្រាញ់លោកទេវតាទៅរោងណារោងណាស្រាញ់ទេវតាអ្នកសម្រេចចិត្តចុះតាមពិតទៅទេវតាគេមានរិទ្ធិគេអាចនិមិត្តខ្លួនគេក្នុងមកករណីក្នុងមនីទីនឹងដឹងរឿង1000ក៏បានដែរគេអាចនិមិត្តខ្លួនគេទៅកន្លែងណាក៏បានដែរអញ្ចឹងទេវតាអាចមកបានទាំងអស់បានជាគេហៅទេវតានឹងមកពីចំណុចទី1នោះទេវតានឹងដឹងថាម៉ែឪយើងម៉ែឪដូនតាមកកងចឹកចែសោហៀទាអ៊ីពេកៅសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទួតយាយទួតតាលាយាយលាស្លាប់ទៅទីចាប់កំណើតនៅកន្លែងណាហើយយើងអត់ដឹងទេបានទៅត្រឹមអុជធូបទៅអុជទៀនទៅមិនដឹងថាព្រលឹងខ្មោចម៉ែខ្មោចឪមកទទួលឬក៏មិនមកក៏យើងមិនដឹងតែមានតែទេវតាទេដែលលោកដឹងថាម៉ែឪដូនតាមកកងនឹងទៅសំណាក់ថាអាស្រ័យចាប់ជាតិកំណើតកើតជានៅកន្លែងណាអញ្ចឹងទេវតានឹងអាចនាំតំណែងទៅប្រាប់បានទៅហៅទៅអញ្ជើញបានបានជាគេកុំឲ្យភ្លេចពាក្យហៅទេវតាសោមនៈសាមណេរនាំអាចហៅមុនគេពេលដែលមកផ្សាយសាសនានៅប្រទេសស្រីលង្កាឡើងលើភ្នំមហិន្ទលេបានពោលពាក្យថាសកេកាមេជរូបេគ្រីសិករតៈដេទំលែងនោះក៏វាលឺផ្លោងលើអាកាសវេហានោភាលេខលះដល់តាវតឹងយាមមាដោះសិទ្ធនិមមានរតីលឺផ្អើលពេញចក្រវាលទេវតាក៏មកចូលរួមជាកសិនសាក្សីអញ្ចឹងបើយើងចង់ឧទ្ទិសមគ្គផលដល់ម៉ែឪដូនតាតលប្រាប់ទេវតាព្រោះជួនកាលម៉ែឪយើងមិនដឹងទេវតានាំតំណែងទៅប្រាប់ពុទ្ធដីកាផ្ដាំរួចស្រេចហើយថាយ៉ាងកញ្ចារមណង្កត្វាទាជាទានមមិច្ឆរីដូច្នេះជាដើមថាកុលបុត្រប្រពន្ធនៅហេតុអវយណានិមួយជាអារម្មណ៍ជាបឋមមានមេត្តាបិតាជាអារម្មណ៍នឹងជាដបងត្រូវតនឹកដល់ទេវតាដែលនៅក្នុងទីទាំងឡាយមានទីផ្ទះជាដើមរួចនឹកដល់ទេវតាជាចក្រឡោកកបាលស្ដេចទេវតាទាំង4គឺប្របាទកវេរៈផតរដ្ឋវិរូបខវិរុលហៈកពិព្រោះស្ដេចទេវតាទាំងនឹងបើយើងឧទ្ទិសបន់ឲ្យលោកក៏ជួយថែអាសាការពារយើងហើយយើងក៏នឹងបានបន់បានអានិសង្ឃហើយលោកនឹងយកតំណែងទៅប្រាប់ដល់ដូនតាយើងឯណោះអញ្ចឹងបណ្ដាំរបស់ពុទ្ធ
ហើយម្យ៉ាងទៀតពេលដែលយើងឧទ្ទិសកុសលទៅផ្ញើដល់ទេវតាទៅព្រះអិនផងប្រព្រំផងយមលោកយមរាជផងពេលដែលយើងស្លាប់ទៅផ្លាត់កំណើតទៅប្រែតឬក៏ទៅដល់សំណាក់យមរាជជួនកាលយមរាជជួយរត់នឹកប៉ុនយើងដឹងថាណែលោកយាយលោកយាយឯងនឹងធ្វើប៉ុននៅឯស្មោងហ្នឹងកាលពីឆ្នាំប៉ុណ្ណេះធ្លាប់ឧទ្ទិសផលមកឲ្យខ្ញុំដែរអញ្ចឹងទេវតាក៏ជាកសិនស័ក្តិសីជួយដឹងមួយដែរទេវតាក៏ជាអ្នករៀបរៀងឧបទ្រពការកណីមួមីភ័យអសន្នដែលមានក្នុងសត្រាសពសោតលោកថាទេវតានឹងជាអ្នកជួយដាស់ទឿនក្រើនរំលឹកដល់ប្រពុតឲ្យឆាប់បានប្រាស់ឲ្យជួយការពារប្រពុតទៀតអញ្ចឹងបានគេឲ្យយើងត្រូវរំលឹកដល់ទេវតានៅក្នុងពលី5យ៉ាងដែលយើងធ្វើបន់ពៀនត្រូវបរិច្ចាគច្រាក់ចាយចំណាយដើមទុនធនធានបែងជា5ផ្នែកទី1រាជពលីនៅក្នុងស្រុកមានប្រទេសមានច្បាប់ទលាប់ត្រូវសុំអនុញ្ញាតពីអាជ្ញាធរដែនដីចំណាយលុយកាក់ប្រាក់កាក់ខ្លះក៏ទៅតាមហេតុផលដូចជាបងពុនជាដើមទី2ពុកប្រពេតតែពលីជីដូនជីតាមេដាបីដាឧបជាយាចាដែលចែកឋានទៅហើយយើងត្រូវចំណាយលុយកាក់ខ្លះដើម្បីពុកប្រពេតតែពលីដើម្បីពុកញាតរបស់យើងហើយទី3គេហៅថាញាតិពលីដែលនៅជុំវិញភូមិផងរបងជាមួយគ្នាជួបឧបសគ្គគ្រោះថ្នាក់ខ្វះខាតអ្វីយ៉ាងណានេះមួយក៏បែងចែកជួយគ្នាខ្លះទី4គេឲ្យឈ្មោះថាអធិតិពលីមានភៀវមកត្រូវតែបែងចែកខ្លះចំណាយខ្លះទទួលភៀវឯទី5ទេវតាពលីត្រូវតែរៀបកន្លែងសម្រាប់ទទួលទេវតាអញ្ចឹងដែរយើងធ្វើនឹងមិនខុសទេតាមពាក្យព្រះហើយអ្នកដែលមិនរៀបអ្នកដែលមិនជឿនឹងវាមានរឿងហើយពីសម័យបុរាណកាលមកនោះមាននិទានថាស្ដេចមួយអង្គនោះចេញបញ្ជាឲ្យគេលែងគោរពទេវតាម្ល៉ោះហើយគេរុះរៀនទេវតាកបតចោលអស់លែងហៅលែងគោរពលែងរកទេវតាស្រាប់តែទេវតាក៏លែងអើពើថែអាសាការពារមនុស្សពេលនោះមេឃក៏លែងមានភ្លៀងមេឃក៏រាំងភ្លៀងទៅហើយមនុស្សយើងក៏មានជំងឺមានឧបសគ្គចូលព្រៃត្រូវខ្លាត្រូវតម្រៃដេញខំដេញកញ្ញៃទៅជិះទូកតាមផ្លូវកឹបទឹកផ្លូវសមុទ្រក៏វាលងក៏វាលិចលែងមានទេវតាណាជួយថែអាសាស្រាប់តែមេឃរាំងភ្លៀងមនុស្សកើតឧបសគ្គគ្រោះថ្នាក់ស្លាប់ជាបន្តបន្តរំងញោមស្លាប់ពេញភូមិម្ល៉ោះហើយទេវតាកើតចិត្តអាណិតមនុស្សជាក្រោយនឹកថាអើមនុស្សយើងគ្រោះថ្នាក់ណាបើមិនទៅជួយមនុស្សទេមិនកើតទេត្រូវតែទៅជួយមនុស្សចឹងទេវតាបកើតបើកអង្គប្រជុំដោយមានព្រះអិនជាអធិបតីព្រះអិនក៏ប្រជុំថាឥឡូវយើងចាត់គ្នាឲ្យទៅជួយមនុស្សបានចាត់ទេវតា2អង្គនោះឲ្យទៅស៊ើបមើលទៅជួយមនុស្សផងទេវតា2អង្គនោះហោះវែវមកដល់ស្រុកមនុស្សហើយនេះព្រែកាឡាទេវតាមួយព្រែធ្វើជាតាចាស់ទេវតាមួយព្រែធ្វើជាឆ្កែអាយអ្នកចាស់នឹងដឹកឆ្កែនឹងដើរសុំទានគេតាំងពីដើមភូមិដល់ចុងភូមិតបាយមួយម៉ាត់មិនបានផងព្រោះគេលែងជឿគេលែងគោរពគេលែងធ្វើបុណ្យដល់អញ្ចឹងទេវតាគិតគ្នាថាអូយ៉ាងនឹងបានជាចង្រៃចូលស្រុកអស់លីងមនុស្សលែងមានធម៌មេត្តាសន្តោសគ្នាទៅហើយណាដល់ឆ្នេះអត់កើតទេដើរចូលទៅក្នុងវាំងទៀតទៅសុំគ្មានណាគេឲ្យគេលែងចេះធ្វើបុណ្យគេលែងចេះដាក់ទានអីអស់ទៅហើយទៅសុំដល់ស្ដេចស្ដេចឲ្យម្ដុំហើយក៏ស្ដេចឃើញតានឹងមុខដូចជាចាស់ប្រហែលជាដឹងរឿងច្រើនក៏សួរថាលោកតាលោកតាចាស់ជាងខ្ញុំខ្ញុំសួរបន្តិចមើលហេតុអីក៏ស្រុកយើងឥឡូវនោះកើតឧបទ្រពចង្រៃអីវាលែងមានភ្លៀងលែងមានអីអស់អញ្ចឹងបានតានឹងថាខ្ញុំក៏មិនដឹងដែរប្រហែលជាលោកលែងឲ្យគេគោរពទេវតាហ្នឹងលែងឲ្យគេគោរពទេវតាហ្នឹងបានជាស្រុកឲ្យចង្រៃអស់អញ្ចឹងអើយើងលែងឲ្យគេគោរពទេវតាមែនអូបើអញ្ចឹងសាក់ឲ្យគេគោរពទេវតាវិញទៅគេលោកស្រុកវាកាក់កប
បើអញ្ចឹងព្រះរាជាថាយើងសាកល្បងអញ្ចឹងឲ្យរាជាប្រោហិតប្រកាសទាំងអស់គ្នារៀបចំរៀនទេវតាបូជាហៅទេវតានៅគ្រប់ទីកន្លែងនឹងឲ្យចូលរួមក្នុងកម្មវិធីបុណ្យដែលយើងគោរពទេវតាវិញស្រាប់តែពេលនឹងមានធ្លាក់ភ្លៀងមកជោគជាំគ្រប់គ្រាន់ទៅធ្វើផលដំណាំដាំដុះកើតកើនចម្រើនបរិបូរមនុស្សរស់នៅសុខសាន្តសុបាយឡើងវិញមកបានជាយើងលែងបោះបង់ចោលក៏គោរពមានជំនឿជឿទៅលើទេវតារហូតមកដល់ពេលនឹងអញ្ចឹងទៅណាអង្គម្ចាស់ព្រះគ្រូកងរៃដីក្អមឆ្នាំងលើសលួសខ្វះតណាបើលើសសូមច្រាប់ចេញបើខ្វះសូមបំពេញបើនៅចន្លោះសូមលៃសូមលោកសូមសោកសូមសិតញាត់ឲ្យណែនដាក់ឲ្យកំពង់មិនបាច់កវីគៀមត់ឲ្យស្មើទេសូមនិមន្តសាធុសាធុសាធុអបគុណណាហនុថែដែលមានធៀមខ្លាចង្ការខ្លីជង្គង់ដូចសេកភ្នែកមន់ព្រៃដំណើរដំរីសំដីល្អឆ្លោយធေါ်រឿងទេវតានិងក្បោះក្បាយអញ្ចឹងហើយបានជាយើងមានរៀនទេវតាសម្រាប់គោរពមិនថាទៅនៅផ្ទះឬក៏នៅវត្តអារាមនៅតាមភូមិទេនៅក្នុងកម្មវិធីបុណ្យឯហ្នឹងតែអញ្ជើញទេវតាធ្វើរៀនទេវតាគោរពដោយសារមានរឿងដោយអនុថែបានបកស្រាយអីប្រភពអញ្ចឹងសោះមិនតំណំថាដឹងរឿងច្រើនសោះណាញោមអញ្ចឹងហើយបើតំណំដឹងរឿងច្រើនអញ្ចឹងខ្ញុំកណាឆ្ងល់ទៀតអនុថែឥឡូវទេវតាឈប់ឆ្ងល់ហើយឆ្ងល់មនុស្សម្ដងឆ្ងល់ពាក្យមនុស្សហ្នឹងប្រែយ៉ាងម៉េចហើយមានប្រមាណដែរមនុស្សហ្នឹងអនុថែសូមបកស្រាយពាក្យមនុស្សហ្នឹងប្រែថាអ្នកដឹងនៅខុសនឹងត្រូវមនុស្សហ្នឹងឧស្សាហ៍ហ្នឹងអ្នកដឹងខុសនឹងដឹងត្រូវមនុស្សហ្នឹងមានច្រើនណាស់មានរាប់ពាន់លានអ្នកលើពិភពលោកបើចង់ដឹងនិមន្តទៅដើរកត់ស្ថិតិទៅសូមនិមន្តអីគេដឹងតែច្រើនមែនហើយបើយើងរាប់ចំនួនហ្នឹងច្រើនគ្រាន់តែស្រុកខេត្តតាកែវនេះមិនមែនតិចទេអនុថែច្រើនណាស់ប៉ុន្តែខ្ញុំកណាចង់ដឹងអំពីប្រភេទរបស់មនុស្សតើមនុស្សមានប្រភេទអ្វីខ្លះសូមបកស្រាយមនុស្សមាន3ប្រភេទសូមជ្រាបបើប្រភេទអ្វីខ្លះសូមឆ្លើយប្រភេទប្រុសមើលប្រភេទស្រីមើលប្រភេទខ្ទើយមើលប្រភេទសូមជ្រាបអូអានឹងទុកថាយកបានប៉ុន្តែមិនទាន់ចង់បានចម្លើយដែលខ្ញុំកណាសួរឯងសំណួរខ្ញុំកណាសួរអត់ចង់ដឹងប្រុសស្រីខ្ទើយយ៉ាងនេះចង់ដឹងប្រភេទក្រៅពីហ្នឹងតើប្រភេទអ្វីទៀតអនុថែមានគេថាខ្លះគេថាមនុស្សសត្វមនុស្សសោមនុស្សទេវមនុស្សដែលឆានណោមនុស្សប៉ែតោមនុស្សសមនុស្សសោមនុស្សមានរូបរាងកាយជាមនុស្សមានន័យថាមនុស្សនឹងឯងនឹងកើតជាមនុស្សទៀតដោយចេះដឹងគុណទោសខុសត្រូវផ្លូវល្អអាក្រក់ដឹងម៉ែដឹងឪដឹងដូនដឹងតាដឹងអាចារ្យដឹងដូនជីចេះធ្វើបុណ្យសន្តានចេះគោរពចាស់ទុំមនុស្សនឹងឯងជាតិក្រោយអនាគតទៅជាមនុស្សទៀតគេហៅថាមនុស្សសមនុស្សសោមនុស្សមួយប្រភេទទៀតគេហៅថាមនុស្សទេវោរូបរាងកាយជាមនុស្សក៏ប៉ុន្តែមានធម៌ដូចទេវតាចេះអណិតចេះសណ្ដោសប្រោសប្រណីដល់ញាតិមិត្តភូមិផងរបងជាមួយមានសទ្ធាសីលៈចាស់កៈបញ្ញាមានសទ្ធាធ្វើបុណ្យសន្តានរក្សាសីល5ចាំសីល8ហើយជាមនុស្សល្អប្រព្រឹត្តល្អដោយប្របីខ្លាចបាបខ្មាស់បាបមនុស្សបែបនឹងរូបរាងកាយជាមនុស្សអនាគតទៅគេទៅទេវតាគេហៅថាមនុស្សទេវីសទេវោមនុស្សមួយទៀតគេហៅថាមនុស្សដេរេឆានណោរូបរាងកាយជាមនុស្សក៏ប៉ុន្តែមានចិត្តដូចសត្វដេរេឆានចង់និយាយពីមនុស្សដែលវង្វេងដែលវង្វាន់ដែលភ័ន្ធដែលច្រឡំផ្លូវមិនដឹងម៉ែមិនដឹងឪមិនដឹងត្រូវមិនដឹងខុសមិនដឹងទោសមិនដឹងគុណមិនដឹងធ្ងន់មិនដឹងស្រាល
ធ្វើបាបកាប់សម្លាប់សម្លេះឬក៏បង្វេងបង្វាន់វាយដំច្រំធាក់ដាក់ម៉ែដាក់ឪជាដើមអញ្ចឹងទៅរូបរាងកាយជាមនុស្សក៏ប៉ុន្តែមានចិត្តដូចសត្វដេរេឆានអនាគតទៅនឹងទៅកើតជាសត្វដេរេឆានបានគេថាមនុស្សដេរេឆានណោមនុស្សមួយទៀតនឹងឯងគេឲ្យឈ្មោះហៅថាមនុស្សប៉ែតតោរូបរាងកាយជាមនុស្សក៏ប៉ុន្តែចិត្តគំនិតដូចប្រែតអនាគតទៅមុខក៏ទៅប្រែតព្រោះជាមនុស្សប៉កែខ្វះមិនគ្រប់សោះចេះតែវាខ្វះលួចបិចលួចបោចកេងកັບលឹកខូងឆក់ប្លន់របស់អ្នកដតីអញ្ចឹងទៅយកមកបំពេញកាពះខ្លួនមានន័យថាកាពះខ្លួននឹងវាក្លៀនរហូតចេះតែដាំពូចខ្វះទុកបានគេឲ្យទៅកើតកលែងប្រែតទៅកើតណាស់ខ្វះរំងហូបមិនចេះឆ្អែតលូនលិតខ្ទុះឈាមកំរងសាកសពមុតឌីមុខមិនចេះឆ្អែតរឿងបែបនឹងហើយបានជាគេថារូបរាងកាយជាមនុស្សក៏ប៉ុណ្ណាអនាគតទៅមុខក៏ទៅប្រែតហើយគេហៅមនុស្សប៉ែតតោមនុស្សមកបែបទៀតរូបរាងកាយជាមនុស្សមែនក៏ប៉ុន្តែចិត្តគំនិតដូចនរោអនាគតទៅមុខក៏ទៅនរោគឺជាមនុស្សក្តៅក្នុងខ្លួនរហូតប្រទះដៃយកដៃប្រទះជើងយកជើងប្រទះភ្លើងយកភ្លើងប្រទះកបិតកបិតបថៅបថៅមិនស្គាល់កូនមិនស្គាល់ចៅមិនស្គាល់ផៅសន្តានព្រៀងលៀនមិនស្គាល់ញាតិកាសាលោហិតត្រូវកាប់កាប់ត្រូវចាក់ចាក់ត្រូវវាយត្រូវដំត្រូវឆំច្រំធាក់ពាក់ទំកាប់សម្លាប់សម្លេះអត់ត្រាប៉ណីបកគលបែបនឹងច្រើនមានចិត្តខឹងក្តៅមួម៉ៅក្នុងខ្លួនមិនចេះចប់មិនចេះគ្រប់អានឹងទៅគេដាំពូជក្តៅទុកបានជាស្លាប់ទៅគេឲ្យទៅកើតកលែងក្តៅគឺកលែងនរោអានឹងគេហៅថាមនុស្សសនេរយិកោហើយអ្នកក្រៅពីនឹងទៀតមនុស្សក្នុងសាមញ្ញយើងនេះគេរាប់ដោយប្រៀបធៀបខ្លះគេថាមនុស្សមនុស្សផ្លែល្វាខ្លះគេថាមនុស្សផ្លែខ្នោហើយខ្លះគេថាមនុស្សជ្រៃហើយអញ្ចឹងមនុស្សមានច្រើនប្រភេទណាស់បដិយប្រគុណស្រឡាញ់ប្រភេទមួយណាសូមនិមន្តរើសខ្លួនព្រះអង្គសូមជ្រាបសាធុជ្រាបហើយអនុថែជ្រាបរឿងមនុស្សទេវតាមនុស្សសមនុស្សសោមនុស្សទេរឆាណោមនុស្សប្រែតនិងមនុស្សនរោអញ្ចឹងប្រភេទទាំង5នេះខ្ញុំបកករណាសូមរើសយកតែ2ទេមនុស្សទេវតានិងមនុស្សសមនុស្សសោកើតជាមនុស្សហើយមានធម៌របស់មនុស្សហើយអា3ទៀតនោះមនុស្សប្រែតមនុស្សទេរឆាមនុស្សនរោហ្នឹងខ្ញុំកណាអត់ត្រូវទេបាទអនុថែចង់បានរើសយកទៅអា3នោះហើយខ្ញុំកណាឆ្ងល់បាញ់មិញកញ្ចុងតិចទៀតហ្នឹងអនុថែថាមនុស្សផ្លែល្វាមនុស្សផ្លែខ្នោមនុស្សជ្រៃមនុស្សផ្លែល្វាហ្នឹងមនុស្សល្មិចអនុថែសូមបកស្រាយមកមើលសូមនិមន្តញោមញាតពុទ្ធបរិស័ទស្ដាប់ធម៌នឹងបានបនណាយលើបដៃសាពះដោយការគោរពនឹងបានបនណាយក៏ប៉ុន្តែបើរួយដៃទេដាក់ចុះទៅណាញោមណាបាច់ចាំសាពះយូរទេរួយដៃវាអាស្រ័យចិត្តទេបើចិត្តយើងមិនប្រមាទទេវាអត់បាបទេអញ្ចឹងកុំឲ្យសាពះយូរពេកដាក់ដៃចុះអីទៅណាញោមណាដាក់ចុះខ្លះទៅសាពះខ្លះដាក់ចុះខ្លះទៅកុំឲ្យសាពះយូររួយដៃវើវងថ្ងៃក្រោយគេហៅមកស្ដាប់ធំលែងទៅហើយលោកណាទេលោកកងរៃអូយអញរៀងហើយលែងទៅហើយពេលម៉េចថ្ងៃមុនតម្មទេជាប់ចុកដៃចង់ងប់រឿងចុកដៃនឹងទៅអាខានស្ដាប់ធំថ្ងៃក្រោយហើយអង្គុយអញ្ចឹងដែរណាញោមអង្គុយក៏មិនដែលថាចាំបាច់តបត់ជើងទេតែខ្មែរយើងទេនិយមបត់ជើងទៅទៅឥណ្ឌាលង្កាទីបេចិនអីគេអង្គុយសាពះព្រះក៏គេពេនដែរព្រោះវាអត់មានបាបដោយសារពេននេះដោយសារចិត្តឯនោះទេអញ្ចឹងញោមអង្គុយតាមស្រួលចង់ប្រែចង់ព្រួលចង់កលាប់ចង់ផ្អៀងចង់ផ្អងចង់សន្ទោកចង់សន្ទោកបិឈរជាកងឬក៏យ៉ាងណាតាមស្រួលណាញោមឬក៏អង្គុយលើកៅអីលើជើងម៉ាលើជើងកង់អីមកសេរីអង្គុយឲ្យម៉េចអង្គុយទៅហើយប្រែព្រួលតាមស្រួលចុះ
ហើយម្យ៉ាងទៀតទៅពិសាទឹកពិសាភេសជ្ជៈអីច្រើនអញ្ចឹងទៅឃើញលោកវាមានការតវ៉ាចង់ដោះស្រាយអីមិនទៅសៀទៅសៀខ្លួនចេញទៅរកកន្លែងដោះស្រាយទំនាស់កុំឲ្យវាកើតទំនាស់កាន់តែធំព្រោះដូចគេថាឡានមានប្រាំងហើយអស់ហ្នឹងអត់ប្រាំងទេហើយម្យ៉ាងទៀតគេលោតទុកគេលោតទល់អីខ្លាំងទៅធ្លាក់ទៅដល់ពេតទៅដល់ម៉ោអីទៅធ្លាក់ទៅដល់កាន់លម៉ែទៅរឿងកាន់តែធំដេញដោលទៅមកពីគ្រូកងរៃទេសនាហ្នឹងឯងបានយីដល់ថ្នាក់ហ្នឹងណាបើអញ្ចឹងបើមានបញ្ហាពិសាទឹកភេសជ្ជៈអីច្រើនវាចង់រកបញ្ហាទំនាស់ទាស់តែងអីក៏កុំឲ្យខ្វែងគំនិតគ្នាយើងទៅសៀចេញទៅរកតឡាការដោះស្រាយហើយបើចេញហើយទៅសៀចូលមកវិញផងណាអាត្មាទៅចេញទៅបាត់ចេញទៅបាត់របស់អស់មនុស្សអាត្មាចេះភ័យខ្លាចអត់អ្នកយ៉ាងកិញយេអត់ហ៊ានខ្មិចទេណាញោមអត់ហ៊ានខ្មិចទេចេះតែសម្លែងនឹងលោកមើលខាងលិចបន្តិចខាងកើបន្តិចចំពីមុខបន្តិចព្រោះខ្លាចអស់មនុស្សដូចគេតណាថាខ្មិចចាប់តែបើឡើងអស់មនុស្សឲ្យលេងពីមុខគេលោបឡើងចេញអត់ដឹងអាឡៃខ្មិចយកហើយលោកចេះតែខ្លាចដែរអាត្មាមិនសូវបានមកផងលោកតែខ្មិចងើបឡើងទៅអស់មនុស្សទៅនៅតែម្នាក់ពីរពិនិត្យមើលមែនទែនកំពុងសំណុកឲ្យខលហើយហៅថាយាយយ៉ាឡើងឯនោះភ្ញាក់ឡើងសាឡាងកាំងស្រែកថាសាធុគេចប់តាំងពីយូរហើយហ្នឹងអស្មានតែចប់មិនងាកមើលឲ្យអស់មនុស្សវលិញចឹងបានចេះខ្លាចឥឡូវប្រគុណម្ចាស់សួរទៀតថាមនុស្សផ្លែលវីហ្នឹងមនុស្សប្រម៉េចផ្លែលវីនឹងគឺវាលម្អតែខាងក្រៅទេខាងក្រៅវាលើបលោងល្អណាស់ប៉ុន្តែខាងក្នុងនឹងវាមានមមេចវាមានមមងវាមានកូនសត្វវាអត់ស្អាតអានឹងមនុស្សណាអញ្ចឹងគេហៅមនុស្សផ្លែលវីឆ្លោយប៉ុណ្េះស្លេះប៉ុណ្ណឹងមិនដឹងត្រូវមិនដឹងខុសបើត្រូវយកចោះបើខុសដកចេញឆ្លោយឡើងវិញខ្លួនព្រះអង្គទៅសូមនិមន្តសាធុអញ្ចឹងមនុស្សផ្លែលវីហ្នឹងបានន័យថាល្អតែក្រៅខាងក្នុងពោពេញទៅដោយល្បិចកលអាក្រក់អញ្ចឹងណានោះថែបបពិតប្រគុណម្ចាស់ដោយចម្រើនពណ៌សម្បល់ខាងក្រៅវាជារឿងផ្សេងពណ៌រលើប្រឡងដោយធម្មជាតិឬក៏ថាចាស់គាត់ថាអូយសាច់អីសរដោយចាមប៉ុន្តែគំនិតមិនបានដូចជាអវ័យអញ្ចឹងណាហើយអ្នកខ្លះគេថាអើយមុខសរមុខខ្មៅត្រូវប្រេងត្រូវម្សៅអាខ្មៅសរជាងទៀតក៏មានដែរណាគេថានាងសរនាងខ្មៅនាងសរត្រូវម្សៅនាងខ្មៅស្អាតជាងនាងសរនាងខ្មៅត្រូវប្រេងត្រូវម្សៅនាងខ្មៅស្អាតជាងអានឹងត្រូវប្រេងម្សៅមកពីគ្រឿងផ្សំរបស់គេវាជួនកាលសាច់ខាងក្រៅនឹងវាមិនអីជាសំខាន់ទេវាសំខាន់មួយបែបក៏ប៉ុន្តែមួយបែបទៀតអាខាងក្នុងអញ្ចឹងបានចាស់ថាវាអាស្រ័យជាក្រានបាយទេតែជាក្រានបាយរៀបចំស្អាតវាស្អាតហើយប៉ុន្តែបើថាចូលទៅជាក្រានទៅវាមានតាំងអាឆ្នាំង5មក2 3ថ្ងៃឡើងផ្អូមអាចារ្យមកពនុគឺនោះឡើងធំក្លិនអត់ស្រួលអញ្ចឹងណាហើយអញ្ចឹងអាផ្លូវដើរនេះសិតតែខ្ជុំសិតតែអីហើយពីមុខស្អាតភ្លឹងចាស់ថាអានឹងអត់ស្អាតទេអានឹងវាស្អាតពីក្រៅវាខាងក្នុងវាអត់ល្អយ៉ាងណាមិញចង់សម្ដៅពីមនុស្សយើងឯណាដែលរូបឆោមលោមពណ៌ខាងក្រៅមើលស្រស់ស្អាតប៉ុន្តែចិត្តគំនិតនឹងឯងមានចិត្តកេងកັບលឹកខងចិត្តលួចចិត្តឆក់ចិត្តប្លន់នេះអញ្ចឹងណាដោយគេតណាល់អ្នកដែលមកស្ដាប់ធម៌ហ្នឹងពីជំនាន់ព្រះមានពីជំនាន់ព្រះមកស្ដាប់ធម៌ហ្នឹងភណ្ឌកសិទ្ធិពិជាតិមុនណារឿងមុនជំនាន់ព្រះទៀតភណ្ឌកសិទ្ធិគាត់បូជាពធគាត់ដាក់គ្រឿងអលង្ការតុបតែងលើនឹងហើយគាត់ដាក់មាសគាត់សម្បូរមាសព្រោះស្រុកពីដើមវាសម្បូរមាសណាញោម
រឿងហ្នឹងអាត្មាពីដើមមិនសូវជាជឿប្រមាណដល់សិក្សាប្រវត្តិសាស្ត្រទៅជឿដែរព្រោះថាគ្រាន់តែស្រុកខ្មែរយើងសម្រិតពីសម័យក្រោយអង្គរមកសម្រិតយកទៅណានេះគេធ្វើតែជាកំកដៀវធ្វើតែវែកទូបាយក៏សម្រិតបានដែរហើយដល់ឥឡូវវាទៅជារបស់ថ្លៃពីដើមវាសបូរហើយគាត់យកមាសមកដាក់មិនតិចចឹងទៅហើយស្ដាប់ធម៌ហ្នឹងហើយពីណាក្រជាងគេគាត់ឲ្យយកមាសហ្នឹងទៅយកបន្តិចទៅពីណាក្រដល់ឡកដាក់កែវមณีមួយកែវមณีហ្នឹងវាចេញភ្លើងស្រស់យកមកដាក់ពីមុខបូជាធរទេសនាហ្នឹងទៅវាមានតែគេអ្នកស្ដាប់ធម៌ដោយល្បិចណាគេមកធ្វើឯងអ្នកស្ដាប់ធម៌មកអង្គុយកាន់តែចិត្តឡើងភ្នែកវាឃើញមើលលោកទេទេមើលកែវមณีហ្នឹងហើយដល់គេស្ដាប់កាន់តែជក់ចិត្តមកកាន់តែចិត្តទៅយកកម្មាហ្នឹងវិចដាក់ថ្នក់ឲ្យហោសៀរសៀរសៀរលោកយកដាក់ថ្នក់ដែលអញ្ចឹងម្ចាស់ហ្នឹងដឹងដែរនៅអង្គុយហ្នឹងឃើញដែរប៉ុន្តែវាកំពុងប្រួរធေါ်វាមិនហ៊ានស្រែកឲ្យចៅហ្នឹងយកក៏យកទៅប៉ុន្តែខឹងហ្មងនឹកថាយីមនុស្សនេះមិនសមអញ្ចឹងសោះឥឡូវប្រាថ្នាចាប់ពីថ្ងៃហ្នឹងទៅធ្វើបុណ្យណានាទ្រព្យសម្បត្តិខ្ញុំបើខ្ញុំមិនឲ្យទៅណានាសុំកុំឲ្យគេលួចបានកុំឲ្យគេយកបានរបស់ណារបស់ខ្ញុំត្រូវទៅបានខ្ញុំប្រាថ្នាអញ្ចឹងហ្មងចាប់ពីពេលហ្នឹងមកណាញោមរបស់គាត់បើគាត់មិនឲ្យទៅណានាណានាព្យាយាមលួចអីក៏លួចអត់បានដែររហូតគាត់កើតមកជាតិនេះជាសេដ្ឋីអាជាតិសត្រូវលើកតបទៅច្បាំងតដើមយុវវិមានគាត់នៅតែវាយមិនឈ្នះគាត់គ្រាន់តែលើកតបទៅដល់តែម្ចាំងផ្ទះគាត់គាត់បတ်សិតតែអាការោផ្លេកអាការោថ្មពីជំនាន់ហ្នឹងវាផ្លេកអាតម្រៃអីបោលទៅវាក៏លេចឃើញរូបវាពីក្នុងហ្នឹងមកដូចកញ្ចក់ដល់អញ្ចឹងតម្រៃវាផ្អើលសេះវាផ្អើលដោយអាត្រីក្រំគេដាក់ដបហើយគេដាក់កញ្ចក់ហ្នឹងណាដាក់ទៅវាឃើញរូបខ្លួនវាហ្នឹងហើយដល់អាតម្រៃលើកតបទៅអានោះវាលើកតបពីក្នុងមកវិញទប់គ្នាអាតម្រៃនេះផ្អើលបោលជន់គ្នាងាប់ប្រដោកក្រណែលហើយម្ចាស់ផ្ទះកំឲ្យតែដឹងខ្លួនអាឡៃទៅវត្តឯណោះសោះអាចទៅត្រូវឃើញតម្រៃសេះតបងាប់ច្រើនលោតពីលើក្នុងតម្រៃរត់យករមណែឯងទៅវាំងដល់ជួបសេដ្ឋីកំពុងដើរមកពីវត្តសេដ្ឋីតែព្រះអង្គយាងមកពីណាហីលោកសេដ្ឋីធ្វើពើកំណត់អាក្រក់ដេញលើកតបដេញវាយគេហើយសួរគេថាមកពីណាទេខ្ញុំព្រះអង្គទៅមកពីវត្តតើហីមកពីវត្តលើកតបដេញវាយគេហើយថាមកពីវត្តអីទៀតខ្ញុំព្រះអង្គទៅមកពីវត្តមែនទេនេះហិចព្រះអង្គទៅផ្ទះខ្ញុំព្រះអង្គទៅផ្ទះនោះតែព្រះអង្គទៅចង់លួចអីខ្ញុំព្រះអង្គទេដឹងហាទៅវាយយកវិមានហ្នឹងអូព្រះអង្គបើខ្ញុំមិនឲ្យគឺយកអត់បានទេយើងមិនជឿបើមិនជឿជាតិនៅនឹងដៃព្រះអង្គសាកមើលខ្ញុំមិនឲ្យព្រះអង្គដកស្ដេចនឹងដកឡើងដំទីងដំតុងលូតផ្លង5 6ម៉ែត្រធ្លាក់មកវិញក៏នៅតែមិនរបូតចាប់បតាយបតប់ទាញយ៉ាងម៉េចក៏នៅតែមិនរបូតអស់ចិត្តឈរទាំងហក់ឡើងបែកញើសដកអត់បានថាព្រះអង្គបើខ្ញុំមិនឲ្យយកមិនបានទេជាមួយខ្ញុំព្រះអង្គឲ្យណាគ្រាន់តែលាក់មកចេញមកភ្លុចណែវាអញ្ចឹងបានថាវាអស់ចានណាដោយសារឃើញស្ដេចនឹងចំបានក៏ប្រគល់ឲ្យបដ ாய் ទៅផ្ទះហ្នឹងខ្លួនកាន់សិលឲ្យយកទៅមករស់អញ្ចឹងទៅញោមញាតពុទ្ធបរិស័ទមនុស្សខ្លះយើងមកប្រឡំធ្វើដូចជាអ្នកមើលពីខាងក្រៅទៅថាដូចជាអ្នកស្ដាប់ធម៌ដែរដូចជាអ្នកធម៌អ្នកអាដែរអ្នកខ្លះចូលទៅវត្តអីចឹងណាទៅថ្វាយអង្គមណាលោកតាអាត្មាលោកមានប៉ាន់ដោះមួយអាប៉ាន់ដោះហ្នឹងយើងឆុងតែរាល់ថ្ងៃថ្ងៃណាអស់តែដាក់មកទឹកចាក់ទៅក៏វាមានតែនៅនឹងដែរវាដោះមេវានៅក្នុងហ្នឹងថ្ងៃណាអស់តែបាន2ថ្ងៃអីមិនបាច់ដាក់តែទេឆុងមកទឹកកាហ្វេទៅតែបច្ចាក់មកតែដូចតែមិនសល់មិញដែរហិចប៉ាន់ហ្នឹងល្អណាស់អពុនឹងគេឡើងទៅទិញអាចទៀនអានឹងមសៀវបាយគេឡើងទៅគេដោះអាកម្មាគេនឹងក្របលើប៉ាន់នឹងពឹបថ្វាយអង្គមលោកទិញអាចទៀនលោកថាអត់មានអាចទៀននៃទេសួរសុកទុកលោកអញ្ចេះមួយចុះមួយរួយហើយលោកអត់មានទេថ្វាយអង្គមលាមកវិញចាប់កម្មាគេនឹងយកទៅវិញទៅដោយប៉ាន់ជាមួយកម្មាទៅបាត់ហើយយើងអត់ចាប់អារម្មណ៍អីស្រាប់តែបានប្រហែលថ្ងៃបានដឹងថាបាត់ប៉ាន់នឹងបានឈូឆររំលឹកឡើងវិញអើប្រហែលជាអ្នកទិញអាចទៀននឹងមែនទេយ៉ាហើយអ្នកខ្លះចូលនៅក្នុងវត្តចឹងទៅសៀទៅសៀទៅសៀទៅជួងកាលទៅ
បែកជើងអាណាយងល្អល្អអស់ហលីងមានប៉ុនភុំអីចឹងណាវាពិបាកដែរអញ្ចឹងយើងមិនអាចសម្គាល់មនុស្សបានទេមើលឃើញខាងក្រៅធ្វើដូចត្រឹមត្រូវបើមិនដឹងថាចិត្តក្នុងយ៉ាងណាទេចាស់ចាស់ថាពវៀនបុតជាទីហើយអាត្មាមានទៅប៉ុនឆ្លាស់វេទនាលណាអ្នកមកអង្គុយកាន់ចិត្តលោកទេចិត្តចប់មករំងមកអង្គុយក្បែរក្រែទេចាំជួយជូននៃវ៉ាន់ដាក់ឡានលោកទេណាវាស្មានតែកូនចៅអ្នកម្ចាស់ប៉ុនមិនហ៊ានខាត់គេទេកូនចៅគេជួយជូនជួយកាន់អ្នកម្ចាស់ប៉ុននោះវាស្មានតែកូនសិស្សលោកក៏មិនហ៊ានខាត់ដែរគេជួយជូនជួយកាន់ចិត្តតែកាន់ជូនកាន់ជូនទៅទៅបាត់អស់បដោយទៅវាមានតែញយដែរតាកាលមុនបើឥឡូវគេដឹងក្បួនណាហើយញោមញាតិពុទ្ធបរិស័ទអញ្ចឹងយើងមិនដឹងថាចិត្តយ៉ាងណាមនុស្សខ្លះទៅល្អតមាត់ហើយចំណែកខាងមាត់ពាកសម្ដីផ្អែមពាកពើមយាបច្ច័យបច្ចាប៉ិនញោមចំណាំអញ្ចេះណ៎ណានិយាយយើងនិយាយជាមួយយើងមិនត្រង់ដោយការបញ្ចូលលើកជើងយើងខ្លាំងត្រូវប្រយ័ត្នគេថាញឹមស្ទើសោកស្មើសម្ដីព្រោះអានឹងប្រយ័ត្នអញ្ញឹមអញ្ញឹមស្ទើសោកសោកស្មើសម្ដីព្រោះអានឹងកុំຕົកចិត្តឯសោះកុំຕົកចិត្តមេឃកុំຕົកចិត្តផ្កាយកុំຕົកចិត្តពួកជនអភិប្រាយកុំຕົកចិត្តជនណភិនេះជនណភិនេះគឺអ្នកបួសអ្នកបួសក៏កុំຕົកចិត្តដែរអាថ្មខ្វះលិចអាថ្មខ្វះកើតខ្វះឲ្យទៅញយញយសុំម្ដង4 10 20មុខឯហ្នឹងបាត់បាត់ស្រួលហើយណាហើយដល់ឆ្នេះហើយជួនកាលទៅចឹងតាកតងនិយាយបញ្ចោបច្ចោចហ្នឹងញោមចំណាំបើអ្នកដែលនិយាយត្រង់ជាមួយយើងបើសិនជាសោចសោចអស់ពីពោះផងដំងសោចដល់ចិត្តស្មោះអញ្ញាមិនញឹមដល់ស្មោះហើយនិយាយត្រង់ទៅត្រង់មកហើយបើថាពាក្យណាធ្ងន់ខ្លាចគេខឹងគេមិនហ៊ាននិយាយប៉ុន្តែបើថាមកនិយាយទៅវាអត់មានជំទាស់យើងសោះឃើញតែលើកជើងយើងរហូតឃើញតែសរសើរយើងរហូតអានឹងកុំទៅលុះនឹងការគេសរសើរនឹងចេះតែអទៅតាមទៅប្រយ័ត្នគ្រោះថ្នាក់អានឹងយើងនឹងមានបញ្ហាថ្ងៃក្រោយជើងកាលចាញ់បោកគេប៉ុន្តែអាត្មាឮគេថាទេមិនដឹងយីមែនមែនគេថាតាតាមួយចំនួនអញ្ចឹងដែរថាបើទៅនិយាយជាមួយគាត់ក៏និយាយឲ្យសោះអាវិជ្ជាសាស្ត្រទំនើបពេកគាត់មិនជឿទេគ្រូគ្រូខ្លះគាត់ថាណែតិចទៅនិយាយផែនដីវិលផែនដីមូលឲ្យជាមួយតាតាអត់ទឹកតែផឹកគាត់ថាមិនចេះតែអឺអើតាមគាត់ទៅណាកុំឲ្យប្រឆាំងអញ្ចឹងអាក្មេងខ្លះវាមកចេះតែអឺអើរៀនប្រឆាំងអត់ហ៊ានញឹមទាស់ទេអញ្ចឹងប៉ុន្តែសូមចាំថាអញញឹមស្ទើសោកស្មើសម្ដីព្រោះអាផ្អែមដូចទឹកខ្មុំហ្នឹងអានឹងក្តៅខ្លួនណាបើសូលវិញជូចត់ទៅវាបាត់ខ្លួនក្តៅដែរអញ្ចឹងមនុស្សខ្លះរូបល្អខាងក្រៅពាកព្រោះណាស់ចេះបច្ចើចេះបច្ចើចេះបច្ចោអូយគេល្អណាស់បើយើងអត់ដឹងចិត្តគេយ៉ាងណាទេឃើញតែគេទៅសើយើងបន្តិចបន្តួចជឿតាមមនុស្សបែបហ្នឹងហើយគេហៅថាមនុស្សផ្លែលវីដូចចៅមកលួចកៅមនីមិញអញ្ចឹងប្រគុណម្ចាស់ឆ្លោយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងត្រូវមិនដឹងខុសដូចសំឡោស្លោរួចហើយនិមន្តភ្លក់មើលបើឆានកើតក៏ឆានទៅបើឆានមិនកើតបុកម្ទេសមកត្បាល់ដាក់ថែមទៅសូមនិមន្តសាធុអីឆ្ងាញ់ហើយចាំដាក់ម្ទេសឯទៀតដាក់ម្ទេសទៅវាលែងឆ្ងាញ់ទៅហើយអញ្ចឹងយើងដឹងហើយមនុស្សផ្លែលវីបានន័យថាយើងមិនអាចវិភាគមិនអាចវាយតម្លៃតែខាងក្រៅបានទេវាអាស្រ័យទៅដល់ការប្រព្រឹត្តអញ្ចឹងឃើញរូបស្អាតស្អាតហ្នឹងក៏មិនប្រកាសថាក្នុងចិត្តហ្នឹងល្អដែរបច្ចុប្បន្នប្រមាណថ្ងៃនេះញោមអាត្មាមានរឿងមួយដែរថ្ងៃមិញហ្នឹងញោមមួយនៅខាងទៀនស្វាយគាត់និយាយប្រាប់ដល់គុណណាដល់គុណប្រយ័ត្នប្រយ័ត្នគេបោកអីគេបោកអីញោមអីមានគេចុះព័ត៌មានមកហ្នឹងគេបោកលោតស្រស់ស្រស់បោកទាំងរស់តែម្ដងអើតើបោកគេបោកទាំងរស់ហើយមានអាណាទៅបោកអ្នកស្លាប់ឯណាតែមើលគេបោកអាម៉េចដឹកកូនហើយមកសល់មិញហ្នឹងឯងមានបរោះម្នាក់គេស្លៀកពាក់ស្អាតតនុយក៏អាវអីមើលទៅបែរហៀបប្រហែលនឹងឯងយកដំដែរនោះប៉ុន្តែចៅទៅហ្នឹងហើយដល់អញ្ចឹងគេជួលអាកង់3ទៅមុនលោក
គេផលលោកតែណាលោកសក្កាគ្រូសោតមុន4អង្គយក3អង្គឯសក្កាមួយគ្រូសោត2ហើយស្មអង្គទៀតអង្គណាក៏បានដែរហើយអញ្ចឹងគេមុន4អង្គអញ្ចឹងហៅឡើងអាកង់3បាច់ជីវឹងតែហ្មងដល់អាជីវឹងទៅដល់ផ្សារអញ្ចឹងទៅគេទៅអូខ្ញុំកណាភ្លេចទូរស័ព្ទនៅឯផ្ទះបាត់ហើយដូចគុណអើយហើយអញ្ចឹងដឹងជាត្រូវទិញស្អីខ្លះបន្ថែមទេនេះនៅកន្លែងផ្ទះហ្នឹងមើលតែគុណមានទូរស័ព្ទឯងខ្ញុំកណាខ្ចីបន្តិចមើលលោកនោះស្មានតែម្ចាស់បុណ្យនឹងអាកង់3ហ្នឹងគេត្រូវគ្នានោះហូតទូរស័ព្ទបាច់ខ្ចីហុចឲ្យម្ចាស់បុណ្យហ្នឹងគេតេទៅណាហ្នឹងឯងអាម្ចាស់បុណ្យអ្នកបោកហ្នឹងគេហូតខ្វាច់មកនិយាយបានអាទូរស័ព្ទគេថាអានោះប្រមាណ400ជាងហ្នឹងមិនដឹងជាម៉ាក់អីគេហៅអីស្ពោនណាម៉េចគេនោះបងឲ្យដល់អញ្ចឹងទៅម្ចាស់អាចោនឹងគេចាប់បានអាទូរស័ព្ទនឹងគេចែដើរអំពីទៅក្បែរផ្សារនោះហើយលោកនោះស្មានម្ចាស់បុណ្យគេចេះចូលទៅទិញអីវ៉ាន់គេចេះធ្វើនិយាយអើទិញអីខ្លះទិញអីខ្លះដើរចូលក្នុងផ្សារបាត់ហើយលោកនឹងអាកង់3នេះចិត្តតែអង្គុយចាំឲ្យចូលដាក់នោះទៅទិញអីក៏យូរហ្មងម៉ៅឡើងចង់ដាច់ថ្ងៃត្រង់ហ្នឹងមិនទាន់ឃើញមកទៀតដល់អង្គុយដល់ម៉ោងម៉ាន់10ជាងអូប្រហែលជាយើងនឹងចាញ់បោកគេដល់យើងទៅវិញហើយសួរអាកង់3ទៅថាអីផ្ទះគេនៅណាតើខ្ញុំអត់ស្គាល់ផ្ទះគេដែរគេហៅជីកតាមផ្លូវអូអញ្ចឹងយើងចាញ់បោកគេទាំងអស់គ្នាអញ្ចឹងបោកទាំងលូតបោកទាំងអាកង់3អាកង់3នោះក៏អត់លុយផ្លៃអាមកចាក់សាំងហ្នឹងហើយលោកហ្នឹងក៏អស់ទាំងទូរស័ព្ទទៅទៀតណែញោមមើលវាអញ្ចឹងអញ្ចឹងមកថាមនុស្សឥឡូវហ្នឹងរហូតទុកចិត្តចង់បានហ្នឹងញោមឃើញមុខនៃផ្អែមលហែមអញ្ចឹងប្រយ័ត្នប្រយែងប្រយ័ត្នគេបោកចេះសង្ស័យសង្ស័យអាចោឲ្យដល់ប៉ះចោមែនឥឡូវដឹងហើយណាមនុស្សផ្លែលវីហើយចុះមនុស្សផ្លែខ្នោវិញមនុស្សរបៀបមិនដែរអនុថែសូមបកស្រាយនេះដឹងរឿងច្រើនដែរតានេះប្រហែលជាក្នុងចំណោម4អង្គហ្នឹងមានអង្គហ្នឹងនៅលើអាកង់3នឹងដែរទំនងបានជាដឹងច្បាស់អាត្មាធ្លាប់ឮគេតណាលញយណាញោមខ្លះទៅមកខ្ចីប្របតលោកខ្ចីតាំងពីប្របតសង្កទានបនឲ្យខ្ចីឲ្យយកបាតយកស្រាក់ឲ្យហើយទៀតមុនលោកចាំមកមួយជើងទៀតយកទៅបាត់លោកគេនេះខំតែឃ្លុំឈរចាំគេមកដប់ឥឡូវហើយចាំទល់ដល់ម៉ោងថ្ងៃត្រង់មានណាបាត់សោមទៅប្របតអីនោះបាតអីនោះស្រាក់អីនោះនឹងយកទៅណាទេបាត់អស់ទៅព្រោះមានយ៉ាងដែរហើយមានអ្នកខ្លះទៀតនិមន្តលោកទៅដល់កន្លែងផ្សាយអញ្ចឹងឈប់ហើយអារឿងទូរស័ព្ទហ្នឹងថ្មីថ្មីហ្នឹងមានមួយចឹងដែរខ្ចីនិយាយចឹងដែរប៉ុន្តែវាស្មានដល់ iPhone ដល់លោកហុចទៅអា N.7 អាលុបលេខអស់ហើយ5រៀលគេមិនទិញបងហើយលោកហើយអាហ្នឹងឲ្យទៅកុំឲ្យសួយយកទៅបដោយទៅដល់ចឹងលោកបាត់អាហ្នឹងមួយដែរថ្ងៃមុនហ្នឹងមានគេបោកចឹងដែរនៅវត្តនៅពេញហ្នឹងប៉ុន្តែវាចោលវាហងសួយធ្លាក់អត់ណាវាមិនបានអា iPhone បានអា N.7 នឹងទៅលក់ឯណាទេហើយមានខ្លះទៀតទៅមានខ្លះទៀតទៅដឹកទៅពីអ្នកប្តីប្រពន្ធទៅដល់កន្លែងផ្សារឈប់សិនទាំងអាចារ្យហ្នឹងរៀបឆ្លាធរទៀតអាចារ្យអង្គុយកាន់អាថងហ្នឹងមានអីសបួរទឹកផងមានកូនចេកផងមានបាយសីអីមកថងរបស់គាត់ណាគេពឹងឲ្យលោករអាចារ្យឲ្យផងណាលោកខំរអាចារ្យអាចារ្យស្លៀកពាក់ឲ្យស្អាតទៅវត្តសិនវាយក្បិនអង្គុយលើថុកថុកនឹងចាំគេចុះទៅទិញស្អីស្អីមកម្សាបានសាដកមួយសាទៀតមកឆ្លោះគ្នាប្តីប្រពន្ធចែកគ្នាបដាគាត់តើវាជាស្រីលុយកាក់ប៉ុណ្ណឹងក៏វាមិនទុកតាមខ្លួនដែរវាបាអញជាប្រុសអាឡៃកិច្ចការងារអញ្ចឹងចុះគាត់តើវាអ្នកកាន់លុយប៉ុណ្ណឹងក៏មិនយកដែរឥឡូវមានអ្នកខ្វាយមានខ្ចីលោកសិនអីចឹងចេះឡើងទៅអាចារ្យនោះឃើញអញ្ចឹងក៏មកខ្មាស់គេគេមើលមកច្រើនណាស់ហើយឆ្លោះគ្នារឿងធ្វើបន់ធ្វើទៀនអីណោះស្ងាត់ទៅខ្វះប្រមាណខ្ចីសិនទៅអាចារ្យក៏ឲ្យខ្លះលោកក៏ឲ្យខ្លះប្រមាណជាង100,000ឲ្យទៅយកទៅសងគេសិនណា
ហើយទៅឲ្យទៅទៅលើក្រោយបដាគ្នាចូលផ្សារទៅបាត់បដោយទៅអានឹងវាមានអញ្ចឹងដែរហើយមានហើយវាមានអានេះអ្នកចេញពីផ្សារមកវិញលីកេះទូរទស្សន៍មួយអា27អញមកដាក់ប៉ុកលើម៉ូតូម៉ូតូដប់អូម៉ូតូដប់គេទៅដើមមួយថាដឹកយកទៅណាយកទៅខាងគៀនស្វាយដាក់ប៉ុកសុំខ្ចីលុយម៉ូតូថែមបន្តិចខ្វះឲ្យគេ100,000ទៀតហើយដាក់ទូរទស្សន៍លើម៉ូតូហ្នឹងហើយកាន់ទូរទស្សន៍ខ្ញុំផ្ញើម្លេះយកលុយទៅឲ្យគេចាំដល់ផ្ទះខ្ញុំយកសងវិញហើយអ្នកម៉ូតូថាបើសិនជាគេបោកអញទូរទស្សន៍ហ្នឹងវាថ្លៃជាងនឹងវាអញយកទូរទស្សន៍មានអីឲ្យអា100,000ទៅគេទៅឈរអង្គុយលើម៉ូតូហ្នឹងកាន់អាកេះទូរទស្សន៍ហ្នឹងឲ្យគេទៅគេទៅបាត់បដោយទៅទៅយូរទៅយូរទៅបើកអាកេះទូរទស្សន៍ហ្នឹងមើលសិតតែកថងឯងកដាស់មានរឿងច្រើនយ៉ាងដែរតាហើយខ្លះក៏មកជួយកសាងវត្តវាស់ដីវាស់វែងវាស់ដីអានឹងមានតាំងពីនៅក្នុងគម្ពីរយើងកតិលោកក៏មានដែរជួយវាស់ដីកសាងវត្តកសាងពហិជួយយកជើងកសប៉ណេះយកអញ្ចាំងប៉ណេះប៉ណ្ណទៅមកទៅមកទៅមកខ្ចីលុយលោក 20,000 សិនចាក់សាំងហើយស្អែកដឹងអសងស្អែកយកមកសងម៉ោង7សងមែនទៅមកទៅមកទៅមកខ្ចីថែមទៀត 50,000 ល្ងីដឹងអសងល្ងីមកសងមែន 50,000រដ្ឋការរត់ចុះរត់ឡើងឥឡូវត្រូវទៅដឹកឈើដឹកស៊ីម៉ងយកមកជួយក្នុងកសាងហ្នឹងត្រូវចំណាយខ្លាំងត្រូវបង់ឲ្យគេអញ្ចេះអញ្ចោះអីថ្លៃឈ្នួលឥឡូវខ្វះខ្ចីលុយវត្តមួយលានសិនហើយទៅដល់មកវិញដឹងអសងហើយលោកថាមនុស្សគេទៀងត្រង់មើលគេខ្ចីគេថាម៉ាត់ណាម៉ាត់ហ្នឹងល្ងាចដឹងអាល្ងាចម៉ោង7ដឹងម៉ោង7ហើយណាមួយលុយកាក់ហ្នឹងក៏គេយកមកធ្វើវត្តជើងអដែលទេឲ្យបដោយទៅឲ្យគេខ្ចីទៅខ្ចីទៅទៅបាត់បដោយទល់ល្ងាចហ្នឹងអដែលមកវិញមិនដែលជួបមុខទៀតហ្នឹងវាមានយ៉ាងដែរសពយ៉ាងហើយដល់និយាយចឹងកាលមុនឮដល់អ្នកក្នុងផ្សារគាត់ថាអ្នកលក់ខោអាវអ្នកលក់អីហ្នឹងគេដើររើសចុះរើសឡើងអត់ឲ្យលុយទៅបាត់អញ្ចឹងដែរក៏មានដែរវាមានច្រើនរឿងខ្ញុំហើយមានអ្នកខ្លះគេថាមកពីស្រុកគេមកពីអាមេរិកមកពីកាណាដាអញ្ចឹងទៅវាខូចដល់អ្នកកាណាដាល្អល្អទៀតគេមកទៅគេសង់គេចង់កសាងចិត្តដីមួយនៅឯវត្តហើយគេជួលមនុស្សយើងហ្នឹងឲ្យទិញចាស់ចែងឲ្យឲ្យដើរទិញនេះទិញនោះអីឲ្យរៀបចំសំទឹកសំដីកន្លែងអាអ្នកនេះគ្នាខំដើរទិញដើរអីសពបែបយ៉ាងអីអស់សំតាំងពីអាចារ្យសំតាំងពីដីអីសម្រេចលទ្ធផលទៅប្រមូលអីវ៉ាន់នឹងយកទៅដឹកទៅដាក់ឯនេះទៅដាក់ឯនោះបាត់ទៅអាគ្នាអ្នកជួយរត់ការនេះលែងជួបមុខនឹងរហូតទៅឲ្យមកដបងស្អីបងធေါ်ប្អូនធေါ်គេដើរជាមួយគ្នាមកទឹកខានធ្វើការអស់លីងជូនបាន20រៀល30រៀលមួយថ្ងៃមួយថ្ងៃបានដបងដល់តែញចោះតែញឡើងឲ្យយើងនឹងចេញលុយយើងសិនណាចាំបន្តិចទៀតលុយគេធ្លាក់មកគេផ្ញើមកតាមក្រោយចេះតែជឿទៅអានឹងមានបញ្ហាច្រើនបើអញ្ចឹងហើយដល់លើកឡើងប្រពន្ធម្ចាស់អញ្ចឹងថានឹងមនុស្សផ្លែលវីដែលយើងប្រយ័ត្នមួយដែរឃើញល្អបញ្ចប់បច្ចែងទៅមាត់ក្រៅសបកក្រៅរីឯមនុស្សផ្លែខ្នោមនុស្សខ្នោណាំងសម្បកស្គងស្គាំងបន្លាជ្រងនៅខាងក្នុងសឹងផ្លែក៏អែផ្អែមទៅអ្នកផងអាចនៅអាស្រ័យបានមនុស្សខ្លះនឹងមុខមើលមិនសនំទេមុខមិនសមសោះដោយប្រគរកងរៃដីក្អមឆ្នាំងអញ្ចឹងសម្លឹងមើលមកផ្លែតដូចសង្ហាដល់ល្មើមែនទែនទៅវាចង់យ៉ាប់ជាងអង់គ្លីបឺតផងប៉ុន្តែដល់លទឹកប្រទីលោកស្អាតល្អតាទៅកន្លែងលោកមានអីឲ្យយើងហូបភ្លាមហ្នឹងមានទឹកក្រូចមានទឹកភេសជ្ជៈអីលើកយកមកដាក់ឲ្យយើងហ៎បានតែបើសិនជាលោកលើកមកដាក់លោកលើកដាក់មកជូនហើយញោមញាតត្រូវតែពិសាបើមិនពិសាទេលោកយកទុកវិញលែងដាក់ហើយអញ្ចឹងណាជួនកាលលោកចិត្តល្អមនុស្សខ្លះមុខខ្មៅសបល់ខ្មៅហើយមើលទៅនិយាយសម្ដីម៉ាំងម៉ាំងម៉ាំងដូចជាគ្មានចេះថ្នមអីទេ
ល្មកល្មាំងល្មកល្មាំងប៉ុន្តែមានចិត្តអាណិតអាសូរច្រើនចេះគិតមនុស្សចេះជួយគ្នាយកអាសាបានមនុស្សបែបហ្នឹងគេសំដៅទៅលើសប្បុរសឯមនុស្សផ្លែល្វាគេសំដៅទៅលើជនពាលមនុស្សសប្បុរសហ្នឹងសូម្បីរូបរាងកាយខ្មៅក៏ខ្វះអាក្រក់មែនប៉ុន្តែទឹកចិត្តគេមិនធ្វើអំពើបាបគេចេះដឹងគុណទោសខុសត្រូវមិនគិតពីពណ៌សម្បុរមនុស្សបែបហ្នឹងគេហៅសប្បុរសគេហៅមនុស្សផ្លែខ្នោទឹកចិត្តខាងក្នុងវាផ្អែមចឹងបានខ្ញុំកណាលឺចាស់ចាស់គាត់ដំណាលពីរឿងអ្នកប្រាជ្ញចុះណ្ដៅអ្នកខ្លៅឡើងឋានសួគ៌ហើយអ្នកបកស្រាយនឹងបកស្រាយមកកណោច្រើនច្រើនគ្នាណាអ្នកខ្លះគេថាអ្នកប្រាជ្ញចុះណ្ដៅបដិសម្ភិទាឲ្យអ្នកខ្លៅនឹងមកសួរអ្នកខ្លះគេថាអញ្ចឹងថាអញ្ចឹងប៉ុន្តែនិយាយពីអាយ៉ៃវិញណាអាយ៉ៃវិញគេបកស្រាយថាវាមានរឿងមកនឹងគេធ្វើដំណើរទៅឋានសួគ៌នឹងអាចារ្យអាចារ្យគេទៅឋានសួគ៌ទៅដល់កដាលផ្លូវវាទៅជួបជាមួយនឹងមនុស្សកំពុងតែឈឺពោះឆ្លងទលេហើយញោមស្គាល់ឆ្លងទលេអត់មិនមែនរហូតទូកឆ្លងបានទេណាសម្រាប់កូនដល់អញ្ចឹងទៅអាចារ្យហ្នឹងគេសន្មតថាជាមនុស្សស្អាតស្អំហើយប៉ុន្តែដល់ទៅហៅទៅឲ្យជួយផងជួយផងអាចារ្យថាទៅនៅយូរគេបិទទ្វារឋានសួគ៌ទៅមិនទាន់គេទេអញ្ចឹងប្រញាប់ទៅសួគ៌ទៅនៅពៀនមិនបាននៅជួយណែឯងទៅហើយដល់ទៅអញ្ចឹងទៅខ្វះធម៌មេត្តានឹងខ្លួនឃើញមនុស្សអញ្ចឹងគួរសង្គ្រោះគួរសំណោវាខ្វះស្រាប់តែអ្នកប្រមတ်4អ្នកសែងកតិនមកទៅឋានសួគ៌គេដែរខ្លាចឋានសួគ៌អត់ស្រាផឹកសែងកតិនទៅហើយដាក់ស្រាមកកតិនទៅដាក់សង្រេចសែងឲ្យទាំង4អ្នកដើរទៅទីងទៅទឹងទៅទីងទៅទឹងមកផ្លូវទៅអាផ្លូវគេធ្វើតម្រូវដើរម្នាក់ឯងដើរ4អ្នកវាមិនទៅស្រួលអីជាងញងាងជាងញងាងទៅហាក់ទឹកហ្នឹងដល់តែពេលដើរទៅដល់ចំមនុស្សមានផ្ទៃពោះហ្នឹងស្រែកឲ្យជួយផងជួយផងតម្លាក់អាកតិនស្រាទុកហើយមនុស្សហ្នឹងមើលមិនយល់ទេសក់កញ្ញាញ់ដូចឫសអាស័យមុខអីកម្ែងកម្មាំខ្វៅខ្មៅក៏ខ្វក់អីចឹងណាបានដល់នឹកថាប្រពន្ធគេប្រពន្ធយើងម៉ែគេម៉ែយើងកូនគេកូនយើងកាលយើងកើតមកក៏ម៉ែយើងពិបាកដែរហើយឥឡូវគេនោះក៏មានកូនមកវាដូចតែម៉ែយើងដែរទេហើយវាដូចតែប្រពន្ធយើងដែរទេយើងចង់ទៅឋានសួគ៌ឯណាចោលគ្នាឲ្យគ្នាលំបាកមិនបានទៅឋានសួគ៌ហើយទៅជួយគ្នាផងទៅគ្នាឈឺណាស់ក៏អ្នកទាំង4ហ្នឹងនៅជួយគ្នាហ្នឹងទៅតរតែបានសម្រេចចឹងទៅហើយក៏បានធ្វើដំណើរទៅចាស់ចាស់ពីដើមហ្នឹងគាត់ថាអ្នកទាំង4ហ្នឹងបានទៅឋានសួគ៌វិញរីឯអាចារ្យអត់បានទៅឋានសួគ៌ទៅនរកទៅវិញទៅខ្វះធម៌មេត្តាមិនចេះសណ្ដោសអាហ្នឹងអញ្ចឹងបានថាអ្នកប្រមឹកមែនក៏ប៉ុន្តែគេមានចិត្តល្អដែរជើងកាលគេខាងក្រៅរូបរាងអាក្រក់សម្ដីកាចមោះម៉ៅអីប៉ុន្តែដល់ទៅពេលមែនតើគេជាមនុស្សមាត់ប្រៃតើប៉ុន្តែមែនអាចារ្យស្រុកយើងណាអាចារ្យក្នុងរឿងណាណ៎លោកតាថាដល់អាចារ្យដល់អាប្រមឹកឡើងទៅដល់ឋានសួគ៌អត់មានស្រាវាចុះមកវិញតាគាត់បន្ថែមអាណាដឹងរឿងដែរឲ្យតែចាស់ចាស់ដឹងឯរឿងហ្នឹងប៉ិនអាត្មារឿងអាត្មាផ្ទាល់អាត្មាទៅទេសនានៅកន្លែងគេមួយតាមមាត់ទន្លេតូចខាងកើតទន្លេមេគង្គញោមខែតំឡើងស្រាប់ទៅកន្លែងរោងបុណ្យមួយហ្នឹងនៅតាមមាត់ទន្លេទឹកលិចអស់ហលីងផ្លូវទៅដល់ហ្នឹងអាទឹកកាត់ទៅតឹងផ្លូវហើយអាត្មាបញ្ញាទៅទេសនាទៅបុណ្យគេឲ្យជិះម៉ូតូទៅនោះហើយទឹកលិចហ្នឹងត្រឹមចកេះឲ្យត្រឹមផ្លូវទឹកលិចត្រឹមផ្លូវហ្នឹងធ្វើម៉េចទេតើទៅអូសម៉ូតូទៅវាលិចម៉ូតូបាត់ហើយខ្ញុំមិនដឹងធ្វើម៉េចហើយទូកក៏អត់មានព្រោះទឹកលិចវាពំជួកាលឡើងតែមួយថ្ងៃពីរថ្ងៃលិចភ្លាមមកដល់អញ្ចឹងវានៅមាត់ទឹកហ្នឹងស្មាតោសទៅចុះមានពួកប្រមឹកមកក្រុមគេកំពុងតែឆាសាច់កដោគេកំពុងតែឆាសាច់កដោវាយវងឲ្យវ៉ែអញ្ចឹងហើយអាត្មាមិនដឹងធ្វើម៉េចទេចេះឈរមើលទៅគេឃើញមើលគេកេះគ្នាមើលមកជាលោកមានរឿងស្អីលោកនឹងផងឆ្លងគេដើរមកដល់ក្បែរលោកនឹងគេនិយាយហ្នឹងទៅដូចដឹងស្រាប់ហើយធំក្លិនបែបមិនសូវជានេះប្រហែលអាត្មាចង់ផ្សើដែរព្រោះអាត្មាអត់បាយលងាយទេណាដល់អាគេនិយាយប្របាច់ប្របោចមកធំអាក្លិនហ្នឹងទៅបើចេះតែទ្រាំ
ដែលគុណឯងហៅទូរស័ព្ទហៅអ្នកម្ចាស់បុណ្យឲ្យយកទូកខ្លះគេឲ្យយកបុណ្យគុណឯងវៀងតាមផ្លូវនោះខ្លះគេថាអញ្ចឹងចុះយកកណូតយកទូកមកទទួលខ្លះគេគិតចេះគិតចុះទៅរកសួរទូកផ្ទះនេះផ្ទះនោះគិតចុះគិតឡើងគិតចុះគិតឡើងស្រាប់ទៅយកបុណ្យម្នាក់នោះអើគេនិយាយមិនចេះតិចទេលឺលឺហើយហើយខ្លាំងខ្លាំងហ៎ស្អែងសាក់មើលទៅលើកលើកចាប់ម៉ូតូជុំវិញនោះមានលើកស្អែងម៉ូតូនឹងដើរកាត់ទឹកទៅដល់ត្រើយមកខាងហើយហើយអាត្មាឃើញអញ្ចឹងក៏អាត្មាដើរតាមក្រោយគេវៀងមកចំហៀងមកកុំឲ្យវាជ្រៅពេកទឹកត្រឹមណាស់លើកត្រឹមណងទឹកត្រឹមណាស់លើកត្រឹមណងដល់លើកោកអត់ទៅទឹកប្រមាណទេស្បងដល់អាត្រូវមកខាងគេទៅបានមិននឹកឃើញណែអ្នកផឹកមែនក៏ប៉ុន្តែមនុស្សចិត្តបន់ខ្មែរយើងនិយមអញ្ចឹងនៅពីក្មេងមានការបណែបកោលេងសើចអីខ្លះប៉ុន្តែដល់អាចាស់ទៅចេះរោធរោអារោបនរោទានណែដែរអញ្ចឹងអ្នកខ្លះគាត់មានទីថាការសបាយរបស់គាត់អញ្ចឹងប៉ុន្តែចិត្តក្នុងគាត់មានចិត្តអាណិតអាសូរមនុស្សបែបហ្នឹងក៏គេរាប់ចូលជាសប្បុរសដែរអញ្ចឹងសប្បុរសមិនសំដៅលើរូបរាងកាយសំដៅទៅលើទឹកចិត្តល្អចេះជួយខ្នះជួយខ្នែងពោលពាក្យល្អចេះជួយគ្នាមនុស្សបែបហ្នឹងជាមនុស្សផ្លែខ្នោហុចប្រគុណម្ចាស់ជាមនុស្សល្វាឬមនុស្សខ្នោសូមទទួលចោសាធុតើទួលហើយអនុថែប៉ុន្តែអត់ចង់បានអាខាងលវីនោះទេចង់បានអាខ្នោទេប៉ុន្តែដល់បើសិនជាចង់បានខ្នោតើយើងខំប្រព្រឹត្តឲ្យបានដូចខ្នោណាញោមដោយអនុថែបានអធិប្បាយអញ្ចឹងព្រោះណាអនុថែមនុស្សខ្នោចុះមនុស្សជ្រៃវិញនោះអនុថែមនុស្សយ៉ាងម៉េចដែរអីមើលទៅធម៌មកយប់នឹងសួរតែមនុស្សហ្នឹងឯងបើសិនជាធម៌មកយប់នឹងសួរតែមនុស្សអាត្មាកាលពីតាំងងារដំបូងអាត្មាញោមជួយចាំអាត្មាអាត្មាថាប្រគិនបង្អែមលោកមថាមានន័យថាបើអាត្មាឆ្ងល់សូមសួរវិញអញ្ចឹងលោកទទួលយល់ព្រមហើយបើអាត្មាមិនសួរទេវវគេថាខុសមាត់ខុសកហើយខុសគ្រូខុសមាត់ខុសកហ្នឹងអាហ្នឹងវវលោកប្រកែប្រកាន់លោកកាន់សិលនៅភ្នំកងរៃផងវវមានតាណាកាន់លោកអីធ្វើអាត្មាហើមពោះអីទៅមិនកើតស្រួមស្រួមខ្ញាល់អាត្មាទៀតយីលោកនេះថាតាំងងារថាសួរឯងវិញឯងកំពុងចង់ឆ្លើយមិនឃើញសួរឯងសោះឯងចង់ឆ្លើយម្ដងហើយអញ្ចឹងកុំឲ្យប្រគុណម្ចាស់នឹងរងចាំយូរខ្ញុំកណាសូមសួរបដាជាប្រគុណខ្លះយេអានេះសួរគ្រាន់តែគម្រប់កិច្ចកុំឲ្យខ្ញាល់ឯងបើមិនតឹងចាំប្រគុណជាអង្គម្ចាស់គេថាមនុស្សស្វាយតើមនុស្សស្វាយមនុស្សបែបម៉េចសូមនិមន្តឆ្លើយមនុស្សស្វាយមនុស្សស្វាយមនុស្សជូរត្រូវអត់អនុថែមនុស្សស្វាយគឺមនុស្សកើតរោគឥឡូវកុំឲ្យប្របាក់ខ្ញុំកណាថាឲ្យចំមនុស្សផ្លែស្វាយតើមនុស្សអ្វីមនុស្សដូចមិនដាច់សុំនិមន្តប្រាប់អូមនុស្សផ្លែស្វាយបើមនុស្សស្វាយមនុស្សកើតរោគអនុថែស្គាល់ហើយដល់ពេលមនុស្សផ្លែស្វាយបានន័យថាស្វាយនឹងវាជូរពីតូចបន្តទៅពេលចាក់ឬក៏ទុំទៅផ្អែមស្រួលឆាន់ហ្មងអញ្ចឹងបានន័យថាមនុស្សផ្លែស្វាយនឹងពីតូចនឹងខូចនិយាយស្ដាប់ទេដល់ពេលធំទៅចេះដឹងខុសដឹងត្រូវដឹងគុណម្ដាយឪពុកដឹងធម៌ដឹងអាចេះប្រព្រឹត្តល្អត្រូវឲ្យខុសអនុថាត្រូវឲ្យប្រគិនប៉ិនទុក2លានកន្លះអានឹងក្នុងបល័យគេហៅថាតមោចោតិបរាយណោមនុស្សចេញពីទីងងឹតមកកាន់ទីភ្លឺកាលពីដើមមកងងឹតងងល់មិនដឹងត្រូវមិនដឹងខុសហើយដល់ពេលមកចាស់ទុំទៅបានដឹងធ្វើល្អគេងឯងចេះធ្វើបនសន្តានអរប្រគុណណាស់ចុះមនុស្សមួយទៀតមនុស្សអនងសានមនុស្សអនងអាមិនដែរប្រគុណម្ចាស់សុំនិមន្តឆ្លើយអីសបោមនុស្សម៉ែ
មនុស្សចេះអស់សោះឥឡូវដល់អនុងសាញ៉ាញោមអនុងសាញាតញោមស្គាល់ហើយអាហ្នឹងស្លោឆ្ងាញ់ប្រហើយអាហ្នឹងអនុងហ្នឹងញោមស្លោប្រហើយឆ្ងាញ់អនុងសាញហ្នឹងវាយើងប្រើប្រាស់បានតែពេលនៅខ្ចីឯងដល់អាចាស់ទៅឆាន់លែងកើតហើយបានតែត្រឹមតែដោះឆ្នាំងពេលចាស់ទៅចឹងគោះយកក្របវាចេញទៅហើយបកសបកចេញទៅដោះឆ្នាំងអាហ្នឹងល្អអាពេលឆ្នាំងយើងខ្មៅខ្មៅឯងចាស់ចាស់ពីជំនាន់មុនចូលចិត្តហើយអញ្ចឹងអានងសាញហ្នឹងមនុស្សអានងសាញបានន័យថាកាលពីក្មេងហ្នឹងក្រាន់បើចេះដឹងចាស់ដឹងទុំដឹងម្ដាយដឹងឪពុកដល់ពេលរៀងធំទៅរៀងចេះដឹងរៀងក្រាន់បើវាទៅជាកតេកតើអួតអាងដើរពើងទ្រូងថាគេមិនចេះដល់ខ្លួនអីចឹងទៅវាទៅចូលលើក្នុងអាមនុស្សអានងសាញណែបានដឹងត្រូវដឹងខុសបកស្រាយប៉ុណ្ណេះខ្វះប្រមាណឲ្យអនុថៃជួយមកមើលសូមនិមន្តជ្រាបបើបកស្រាយអញ្ចឹងសិតឲ្យអនុថៃជួយត្រង់គេប្រគិននេះប្រគិននោះអីមិនដាល់ហៅអនុថៃទៅជួយសោះសំបីតែបានបនបានទៀនឯងក៏មិនដាល់ហៅអនុថៃជួយដែរដូចគេថាចូលព្រៃសัตว์សាហាវរអំពីមនុស្សមកជុំដល់បានស្គរទឹកខ្មុំពួនក្នុងកត់ឆាន់ម្នាក់ឯងនេះអញ្ចឹងហើយគេជួយផងដែរប្រគុណម្ចាស់មិនអីទេចង់ឲ្យខ្ញុំកណាថែមបើចង់ថែមអញ្ចឹងសូមឲ្យប្រគុណម្ចាស់ទៅណាក៏គេថែមឲ្យរហូតបើថាទៅកំពង់ឆ្នាំងឲ្យគេថែមចិត្តដល់ពោធិសាត្របណ្ដោយបណ្ដាជីឡានទៅម្ពិញអញ្ចឹងឲ្យគេថែមឲ្យផុតម្ពិញឲ្យរមងទៅមនុស្សនឹងឯងមនុស្សអនុងអនុខ្ចីគេហូបកើតវាឆ្ងាញ់ដល់ទៅពេលទុំគេហូបអត់កើតអាហ្នឹងមានន័យថានៅពីក្មេងអញ្ចឹងជាមនុស្សល្អចេះស្ដាប់ម៉ែស្ដាប់ឪដល់ទៅពេលធំទៅបែកគំនិតផ្សេងសែបគប់ខុសដូចអាជាតិសត្រូវទៅដើរសែបគប់ជាមួយនឹងទេវតាអីទៅធ្វើបាបម៉ែធ្វើបាបឪរហូតយកឪខ្លួនឯងគឺបបាត់ពឹងពិសាទៅដាក់គប់ងឹតទាល់តែស្លាប់អីអញ្ចឹងណាអញ្ចឹងហើយបានក្នុងបាលីគេហៅថាតមៈតមោចោតិបរាយណោចោតិតមៈបរាយណោពីដើមភ្លឺប៉ុន្តែវាចេញពីភ្លឺមកកាន់ទីងឹតអរប្រគុណណាស់ប្រគុណម្ចាស់សូមឲ្យអរុកអរិយអ្នកតាម្ចាស់ទឹកម្ចាស់ដីបារមីវត្តស្មោងបីបាច់ថែរសាប្រគុណម្ចាស់អងនឹងបួសឲ្យរហូតកុំឲ្យសឹកឯសោះហើយបួសរាល់ជាតិចាប់បាននិពានចាស់ទៅមិនមិនបើខ្ញុំកណានៅរស់ចង់បបួលយាយយាយឆ្លាក់រូបមួយទៅថ្វាយអង្គមប្រគុណជាអង្គម្ចាស់ឆ្ងល់មួយទៀតមនុស្សលហុងមនុស្សលហុងមនុស្សអាមេចដែរសូមនិមន្តប្រាប់អីសបងណាមនុស្សលហុងទៀតលហុងលហុងអីអនុថាលហុងអីក៏ដែរឲ្យតែលហុងលហុងអូបើនៅមុខកត់ខ្ញុំកណាមានលហុង4 5ដើមដែរហើយលហុងគេប្រៀបធៀបទៅនឹងមនុស្សលហុងហ្នឹងប៉ះអត់បានទេលហុងវាមានជាប់ណាញោមឲ្យតែយកអីទៅប៉ះវាឆាច់ចេញជាប់រាវប៉ះបាច់ចេញជាប់រាវអញ្ចឹងមនុស្សលហុងហ្នឹងបានន័យថាចិត្តហ្នឹងមិនធ្ងន់ទេឲ្យតែនិយាយប៉ះរៀងអាទឹះចិត្តມັນស្រោបតាមទៀតដឹងតែត្រូវ3 4ដៃ3 4កំភ្លៀងអីចឹងទៅអាហ្នឹងចឹងអាហ្នឹងត្រូវឲ្យខុសមនុស្សប៉ុណ្ណឹងអនុថែបកស្រាយបានប៉ុណ្ណឹងឲ្យអនុថែជួយទៀតហើយប្រគុណជាអង្គម្ចាស់ដឹកគុណម្ចាស់ស្រឡាញ់លហុងដែរឬអត់លហុងស្រឡងស្រឡាញ់ហ្នឹងឯងបានដាំមុខគាត់ទុកឆាន់ហ្នឹងបើអញ្ចឹងមានប្រគុណម្ចាស់មនុស្សលហុងលហុងកាលណាគេប៉ះវាចេញជាប់មនុស្សណាដែលលុះក្នុងលោកធម៌គេហៅមនុស្សជាប់លហុងគេហៅថាកាន់សិលធ្វើបុណ្យច្រើនណាស់ខ្លួនកាន់ចាស់ប៉ះងើកប៉ះងើកណា
កុំនិយាយស្ដីប៉ះលើសលួនបន្តិចប្រកាន់រស់រឿងភ្លាមប្រកែឆាប់ប្រកាន់ឆាប់ខឹងឆាប់មួម៉ៅហើយបើនណាបញ្ចោវិញអូយនិយាយពីជោជោឲ្យអីអស់ពីខ្លួនណាអាហ្នឹងគឺថាអ្នកដែលលុះក្នុងលោកធម៌គេហៅមនុស្សល្ហុងដូចល្ហុងតែគេប៉ះវាចេញជោអញ្ចឹងដែរអរប្រគុណណាស់ប្រគុណម្ចាស់សំណួរចុងក្រោយខ្ញុំកណាក្នុងរយៈពេលហ្នឹងមាននឹកឃើញមនុស្សពីរបែបទៀតចង់សួរបដាយប្រគុណបន្តិចទៀតចុះមនុស្សកបីមនុស្សអាម៉េចហើយមនុស្សទីទុយមនុស្សអាម៉េចដែរសូមនិមន្តប្រាប់មនុស្សកបីមនុស្សទីទុយអាម៉េចទៀតហ្នឹងញោមមនុស្សកបីហ្នឹងបានមនុស្សហ្នឹងរៀងខ្មៅឯងគាត់យ៉ាងម៉េចអមនុស្សទីទុយដូចជាមិនដែលមិនដែលដឹងទេអនុថែមនុស្សកបីមនុស្សទីទុយអត់ដឹងដែរមនុស្សទីទុយយ៉ាងម៉េចយោច្លងតាមបយងបន្ទុកសូនបើអានឹងតោះស្ងាត់ស្ងាត់លោកអាចារ្យអើយសឹកសឹកជួយអាត្មាផងចែកភាគរយគ្នាមនុស្សកបីអត់ដឹងមនុស្សទីទុយក៏អត់ដឹងដែរអត់ដឹងទេអនុថែមនុស្សពីរប្រភេទហ្នឹងមិនដឹងជាមានន័យយ៉ាងម៉េចទេចង់ឲ្យអនុថែជួយផងសាធុសាធុសាធុឲ្យគ្រប់3ដងព្រោះចម្លោយឆ្លោយពីរោះក្បោះក្បាយពេកថាអត់ដឹងអត់ដឹងទេអនុថែអើយជួយផងមនុស្សកបីមនុស្សណាតែខ្ជិលងូតទឹកខ្ជិលបោកខោអាវដើរក្បែរគេធំខ្មិះខ្មិះអាហ្នឹងហៅមនុស្សកបីហើយចាស់ចាស់ច្រើនហៅថាអាកបីកបីអត់គប់ខ្លាន់មើលតែកបីតែគួរមិនខ្ចីងូតមុខគួរមិនខ្ចីលុបគួរមិនខ្ចីលៀងអញ្ចឹងណាខោអាវពីបីថ្ងៃឯងមិនទាន់មួយខែមិនទាន់បោកម្ដងអញ្ចឹងដើរមកក្បែរគេធំខ្មិះហើយសុំនឹងខ្ជិលហើយខ្ជីខ្ជាទៀតអាហ្នឹងមនុស្សកបីអញ្ចឹងហើយដល់មនុស្សស៊ីច្រើនអត់សូវគិតអីមិនសូវគិតចាស់មិនគិតទុំឲ្យតែប្រទះបាមញាត់បាមញាត់គេហៅមនុស្សជ្រូកហើយដល់តែមនុស្សណារស់ស៊ីទៅយប់គេហៅទីទុយគាត់ទីទុយវារស់ស៊ីទៅយប់ឯអ្នកខ្លះថ្ងៃមិនសូវជារស់ស៊ីរស់ស៊ីទៅយប់គេថាអាត្មាទីទុយដែរព្រោះអាត្មាតម្រង់ទៅដល់វត្តវិញយប់យប់ហ៎ខ្លះគេថាពួកទីទុយមកដល់រស់ស៊ីទៅយប់អាត្មាថាតើពិតទៅតាំងវាភ្លឺម៉ែប៉ុន្តែវាឆ្ងាយអត់មកដល់យប់ហ៎បានអញ្ចេះរឿងទីទុយរឿងមៀមរឿងខ្លែងស្រាក់រឿងក្អែកនឹងជួនកាលគេប្រៀបធៀបទៅអ្នករស់ស៊ីទុច្ចរិតដែររស់ស៊ីសម្ងាត់សម្ងាត់ពួកយប់វាងឹតគេមើលមិនឃើញអានឹងរស់ស៊ីលាក់កំបាំងគេហៅថាពួករស់ស៊ីយប់ដែរហើយយប់ខ្លះក៏វាល្អដែរមិនមែនថាយប់សឹកតែអាក្រក់ទេរីឯមនុស្សជ្រៃមនុស្សជ្រៃគេមិនឲ្យត្រាប់មនុស្សជ្រៃទេនៅក្នុងច្បាប់ក្រមហាមផ្ដាច់មនុស្សជ្រៃដើមជ្រៃវាដោះទៅលើដើមថ្នោតឬក៏ដើមឈើណាវាពឹងលើដើមឈើហ្នឹងទីបំផុតវាចាក់ឬរួបរឹតដើមឈើហ្នឹងស្លាប់ខ្លួនទៅទេណាញោមមើលដើមជ្រៃដោះលើដើមថ្នោតទីបំផុតវារួបរឹតដើមថ្នោតហ្នឹងស្លាប់យកតែជីវិតវាមួយយ៉ាងណាមិញយើងទទួលមនុស្សខ្លះមកស្នាក់នៅជាមួយចំជានាំចង្រៃចូលផ្ទះក៏មានដែរទទួលមនុស្សដែលមិនល្អយកមកនៅជាមួយធ្វើឲ្យយើងហិនហោចគេឈ្មោះកតញ្ញូជានិច្ចទទួលមនុស្សមិនល្អយកមកនៅជាមួយដោយរងថ្មបាក់ក៏មានដោយយកជាប់នៅមកទៀតក្លៀកក៏មានវាពិបាកអញ្ចឹងណាមនុស្សខ្លះទៅយើងខំទីពឹងខំជួយហែលឆ្លងចម្លងផុកដល់ដល់កោះដល់ត្រើយសោយគូដាក់យើងយើងខំបដោះបដាលឲ្យរៀនឲ្យសូត្រឲ្យមានចំណេះឲ្យចេះឲ្យដឹងដល់ពេលគេបានចេះដឹងយើងក៏វាត្រូវវ័យចាស់គេលែងអើពើគេលែងអាចឈ្ងោកគេរមិលគុណយើងក៏មានដែរចឹងអ្នកខ្លះទឹកភ្នែកទឹកសបោច្រើនពីព្រោះតែការជួយមនុស្សប៉ុន្តែអ្នកមានសទ្ធាចិត្តបន្តោះបីជួបរឿងហេតុយ៉ាងណាក៏នៅតែខំធ្វើអំពើល្អក៏ប៉ុន្តែប្រពុតឲ្យយើងវាចាកបាបប្រមិតកុំឲ្យសែបគប់បាបប្រមិតអញ្ចឹងយើងសង្កេតមើលអត្តចរិតរបស់មនុស្សផង
អាត្មាឆ្ងល់អញ្ចេះឆ្ងល់មនុស្សមួយចំនួនគាត់ធ្លាប់មានបទពិសោធន៍រឿយរឿយហើយប៉ុន្តែគាត់នៅតែមិនរៀងឧបមាថាគាត់ត្រូវគេបោករាប់មិនឈ្នះអញ្ចឹងគាត់ធ្វើអីគាត់ធ្វើអីគាត់កាន់ឬក៏ប្រតិបត្តិកម្មវិធីអីអ្វីណានេះមួយត្រូវគេបោកត្រូវចាញ់បោកគេឬក៏ជួបឧបសគ្គអញ្ចឹងរាប់មិនឈ្នះជួបបរាជ័យរហូតអញ្ចឹងងើបលើកក្រោយទៀតនៅតែគាត់បន្តធ្វើទៀតអាតាមយុបលអាត្មានៅពេលណាយើងសម្រេចចិត្តខ្លួនយើងទៅវាចេះតែខុសលើកក្រោយយើងកុំសម្រេចចិត្តខ្លួនយើងយើងដើរសួរចាស់ទុំសួរអ្នកមានបទពិសោធន៍តើយើងត្រូវធ្វើយ៉ាងណាព្រោះយើងសង្កត់ថាគំនិតយើងមកតែអន់ហើយព្រោះយើងនឹងមិនចាញ់បោកគេញយហើយយើងនឹងជឿគេទៅសម្រេចចិត្តខុសបើអញ្ចឹងទាមទារឲ្យយើងនឹងស្វែងរកបទពិសោធន៍សួរមតិពីអ្នកដទៃផងដែរអានេះអញ្ចឹងហើយដើម្បីជៀសវាងកុំឲ្យសែកគប់ចំមនុស្សជ្រៃដែលយើងខំជួយហើយទីបំផុតសម្លាប់យើងវិញដោយពាក្យថាដល់ត្រើយសោយគូនឬក៏ដោយក្ពើរមិលគុណអញ្ចឹងណាហើយញាតិញោមដឹងហើយរឿងក្ពើរមិលគុណណាតាហ្នឹងរឿងនិទានក្នុងខ្មែរយើងនោះណាតាហ្នឹងគាត់ដឹកបានគាត់បោអាទិទៅឃើញក្ពើវាក្រៀមស្បែកនៅកដាលវាលហ៎ហើយគាត់ខំដឹកយកក្ពើហ្នឹងទៅដាក់ទឹកឲ្យអាណិតក្ពើហ្នឹងវាក្រៀមហើយដាក់ទឹកបានតែមានកម្លាំងក្ពើហ្នឹងវាចង់ស៊ីតាហ្នឹងវិញឯចេះបានអញ្ចឹងទៅបានជាដើមជ្រៃទៅដោះលើដើមថ្នោតទីបំផុតវាងាប់ដើមថ្នោតហើយយើងមើលមនុស្សបែបហ្នឹងដូចពីជំនាន់ព្រះនាងមាកន្ធយាណោះនាងមាកន្ធយាស្អាតអូយស្អាតស្អាតដាច់គេហ្មងនាងមាកន្ធយាស្អាតហ៎មនុស្សយើងឥឡូវគ្រាន់តែឃើញសបល់សល់ល្មមល្មមយើងថាអូយសាច់ឡើងភ្លឺអាឡូងប៉ុន្តែតាមពិតយប់តែងងឹតដែរនាងមាកន្ធយាយប់ទៅភ្លឺដូច7 8ពីជំនាន់ព្រះមានមនុស្សភ្លឺប៉ុណ្ណឹងដល់តែស្អាតពេកអ្នកណាមកតដឹងក៏មកឲ្យដែរមិនខ្ចីឲ្យសោះឪម៉ែនឹងកំណាញ់ណាដល់តែឪនោះឪហ្នឹងគាត់ដើរដើរទៅឃើញព្រះអ្នកបុស្សនេះស្អាតបើឲ្យកូនអញប្រហែលជាបានសុំគ្នាជាមួយកូនអញនឹកថាកូនខ្លួនឯងលោយទៅខាត់ព្រះណែអ្នកបុស្សនៅនឹងសិនហើយយើងលើកូនឲ្យកុំទៅទៀតនៅចាំហ្នឹងយើងលើកូនឲ្យនៅចាំយើងទៅហៅកូនទៅដល់ផ្ទះទៅប្រាប់ប្រពន្ធនិយាយវាខ្ញុំរកប្តីឲ្យកូនយើងបានហើយមែនអីមែនស្អាតដូចកូនយើងដែរសុំគ្នាហ្មងតោះឲ្យកូននឹងដាក់ថាសយកកំរងផ្កាមកឲ្យហើយកូននឹងក៏មកម៉ែនឹងក៏មកមកដល់ស្រាប់តែបាត់ហ៊ទៅណាបាត់ទៅឲ្យចាំតែនឹងមិញអុយឥឡូវទៅណាបាត់រចុះរឡើងមិនឃើញព្រះអង្គຕົកស្នាមជើងមួយយាយជាម្ដាយកលេចឃើញយាយនឹងចេះទាយច្នាប់គាត់ទៅស្នាមជើងឲ្យវាមនុស្សនឹងគេមិនយកកូនយើងទេស្នាមជើងមនុស្សនេះអស់កលេសឲ្យវាអស់កលេសហើយមនុស្សនឹងមនុស្សប្រុសទៅដាក់ចំណៃដល់មាត់ឯតាពីឲ្យកុំតែស្មុកច្រើនពេកដោយសាក់ខ្លាអញ្ចឹងតែគេបញ្ចុកចំណៃវាទៅពីហើយមនុស្សប្រុសគំតែភ័យឲ្យតែឃើញទៅយើងប្រគល់ឲ្យរកចុះរកឡើងឃើញមែនឃើញព្រះអង្គនៅក្រុមដាក់ជឿនោះនៅតែនេះសោះនៅតែនេះសោះឃើញហើយមកសឹកមកសឹកមកយើងលើកូនឲ្យយើងលើកូនឲ្យព្រះអង្គធ្វើតែមិនដឹងអញ្ចឹងគេអង្គុយចាំព្រះអង្គសំដែងធម៌ហ្មងព្រះអង្គសំដែងធម៌លើកពីរូបរាងកាយសន្តិហោរូបរាងកាយពោតិស្អុយរូបកណិតធាំងជាសម្បុកនៃរោគរោគគ្រប់កលែងបាក់ផាំងគុណណឹងជារបស់ពុកផុយទៅវិញទៅទេនៅក្នុងខ្លួនមនុស្សយើងនឹងមានតកូវជាង80ពូជណាញោមបើញោមមិនជឿទៅឲ្យប៉ែតឆ្លោះមើលក្នុងពវៀនក្នុងបតាំងក្នុងឈាមក្នុងឆ្អឹងយើងក៏មានតកូវនៅដែរអញ្ចឹងក្នុងខ្លួនមនុស្សយើងមានមេរោគច្រើនបំផុតដែលកើតចេញទៅពីក្នុងខ្លួនមនុស្សយើងមកអញ្ចឹងទៅសុំបីយើងហូបរបស់ចូលទៅឆ្ងាញ់ប៉ុណ្ណាក៏ដោយនិយាយពីចេញត្រឡប់មកវិញអត់ដែលល្អដោយអង្ការចូលទៅទេហើយញោមចំណាំមើលចេញតាមផ្លូវណាក៏អត់ល្អដែរបើអញ្ចឹងឯងគ្រាន់តែបៀមបៀមក្នុងមាត់មកសន្ទុះខ្ជាក់មកបញ្ចុកគេនឹងគេរត់លាន់ដែរគេអត់ហូបទេអញ្ចឹងខ្លួនយើងវាអត់ស្អាតអត់ល្អសូម្បីតែល្អមួយផ្លែទៅទីបំផុតវាទៅជាញើសទៅជាក្អែលទៅជាអីសពយ៉ាង
ម៉ែហែងឪយាយតាស្ដាប់ធម៌ជក់មែនទែនបានយល់ធម៌សម្រាប់ដល់អាណាគីហ្មងញោមនិយាយពីកូននេះចងចាំចងគំនុំខឹងព្រះហ្មងស្អីអញស្អាតដាច់គេមកស្រុកមកថាអញអន់អាក្រក់ជាងគេខឹងណាខឹងព្រះហ្នឹងណាដល់ខឹងពេលចឹងទៅយាយតាហ្នឹងសម្រាប់អាណាគីគាត់លែងនៅផ្ទះហើយគាត់ទៅបួសទាំងពីរអ្នកយាយតាយកកូនទៅឲ្យនៅជាមួយឪពុកមីឪពុកមីនោះឃើញកូននឹងស្អាតយកទៅថ្វាយស្ដាច់ទៅនឹងបានរង្វាន់ញោមទៅថ្វាយស្ដាច់ទៅទៅនៅជាមួយស្ដាច់នាងនឹងបានទៅនៅអាស្រ័យជាមួយនឹងនាងសាមាវតីទៅជួលគេទៅប្រមូលបាក់ពួកមកជាព្រះទៀតញោមប្រមូលបាក់ពួកជាព្រះមិនតែប៉ុណ្ណោះទៀតនៅជាមួយនាងសាមាវតីឃើញនាងនឹងឯងគោរពបូជាព្រះស្ដាប់ធម៌ទេសនាធ្វើចង្ហាន់ធ្វើអីបង្រើព្រះនាងនឹងចងគំនុំគេនឹងទៅដុតប្រសាទដុតវាមានគេឆេះងាប់អស់មនុស្សមកសន្ធឹកញោមក៏ដែរហ្នឹងហើយកម្មពៀនាងនឹងទីបំផុតស្ដាច់យកនាងនឹងមកកាត់សាច់អង្អោយមួយថ្ងៃម្ដុំអង្អសាច់ខ្លួនឯងឲ្យនាងហូបខ្លួនឯងមួយថ្ងៃម្ដុំមួយថ្ងៃម្ដុំតរស្ងាប់អាហ្នឹងមកពីអីគេដែរទៅនៅជ្រកកោនគេទីបំផុតទៅឲ្យគេស្លាប់យ៉ាងវេទនាអាហ្នឹងឲ្យមនុស្សជ្រៃប្រគុណម្ចាស់អញ្ចឹងបានជាកូនណាណាកូនណាដែលកើតឡើងមកឲ្យធ្វើឲ្យម៉ែឪទឹកភ្នែកធ្វើឲ្យម៉ែឪលំបាកមិនបាច់កើតមកទេកុំកើតមកអីបើយើងមិនបានអញ្ចឹងគាត់កើតមកធ្វើឲ្យពិបាកបានជាគេថាកូនដែលកើតមកឲ្យធ្វើបាបម៉ែឪជាមនុស្សមិនដឹងគុណកូននឹងវាអន់ជាងកូនដែលមិនទាន់កើតទៀតឬក៏កូនកើតឲ្យស្លាប់ទៀតអាកូនកើតមកឲ្យស្លាប់គ្រាន់បើជាងកូនកើតមកនៅរស់ប៉ុន្តែធ្វើបាបម៉ែឪចេះអញ្ចឹងបានជាកូនបើកើតមកហើយជាកូនល្អប្រកបដោយធម៌កតញ្ញូកុំឲ្យម៉ែឪនឹងគាត់ធ្លាក់កតញ្ញូលំបាកដោយសារយើងព្រោះគាត់ប្រៀបដូចជាដើមត្នោតហើយយើងប្រៀបដូចជាជ្រៃមកជ្រកជាមួយម៉ែឪនឹងហើយកូនណាដែលល្អគឺកូនមានធម៌កតញ្ញូមិនធ្វើជាកូនជ្រៃទេណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយព្រោះក្បោះក្បាយអរគុណណាស់អនុថែឥឡូវធ្លាក់ដល់កូនហើយញោមហើយចុះកូននឹងទៀតតើមានប្រមាណទៅអនុថែសូមនិមន្តរាប់ចុះខ្ញុំកណានដែលមានកូននេះមិនដឹងសួរញោមញាតិទេនិយាយខ្លះកូន4ខ្លះកូន5ខ្លះកូន6មិនដឹងសួរកូនពីណាសូមនិមន្តសួរម្ដងទៀតអេសួរកូនពីណាសួរកូនទាំងអស់ទាំងកូនញោមម្ចាស់បុណ្យទាំងកូនញោមចូលរួមអញ្ចឹងនៅក្នុងធម៌នៃព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីកូននឹងតើកូននឹងមានប្រមាណដែរអនុថែសូមរតនីបកស្រាយឆ្លោយសាក់លបងកូនមាន3ត្រូវឬខុសសូមនិមន្តសាធុមិនដឹងត្រូវមិនដឹងខុសឯរាប់លោមើលតើ3នោះឈ្មោះអ្វីខ្លះសូមនិមន្តរាប់មិនដឹងឈ្មោះទេអ្នកខ្លះឈ្មោះម៉ៅឈ្មោះមុកឈ្មោះសុកឈ្មោះសោមខ្ញុំកណាមិនដឹងដែរបានដឹងថាកូនមាន3នឹងគឺកូនប្រុស1កូនស្រី1កូនខ្ទើយ1សូមជ្រាបសាធុត្រូវដែរប៉ុន្តែមិនទាន់ចំទេចង់បង់ចង់ដឹងអំពីឈ្មោះផ្សេងតើកូនផ្សេងទៀតក្រៅអំពីឈ្មោះហ្នឹងតើឈ្មោះអ្វីដែលពិតប្រកបក្នុងធម៌ព្រះពុទ្ធទ្រង់សម្ដែងអនុថែសូមបកស្រាយរាប់ជើងក្រែប្រគុណម្ចាស់កូនមានប្រមាណក្រែមានជើងក្រែមានបំណងដែរសូមនិមន្តអូបើទ្រាប់ជើងក្រែបាននៃធម្មតប4 2គូហើយចុះ4នោះឈ្មោះអ្វីខ្លះដែរទៅអនុថែសូមបកស្រាយអត្តជាមួយខេតជាមួយតនកៈមួយអន្តេវាសកៈមួយឈ្មោះអញ្ចឹងឯងសូមជ្រាបទៅមិនជ្រាបបើឆ្លោយអញ្ចឹងអត្តជាខេតជាតនកៈសូមនិមន្តជ្រាបអត់ជ្រាបទេតើ
កូនទាំងអស់នឹងមានន័យយ៉ាងម៉េចតាំងពីអត្តជាខេតជាទិនកៈអន្តេវាសិកៈអីនោះអនុថែសូមអធិប្បាយបកស្រាយមើលហេតុអីបានជាមានកូនប្រភេទច្រើនយ៉ាងនេះខុសគ្នាយ៉ាងណាសូមអរតនីបើនិយាយពីគោវិញនឹងខ្ញុំកណានឹងបបដល់ហើយនេះអាងតលោកអ្នកបគោមិនគិតទេគិតតែវាយឯងឆ្លងខេតមួយទៅខេតមួយសួរញោមមួយម៉ាត់ញោមអទេសគោខេតណាបបានឆ្ងាយជាងគេខេតណាដែលបបានឆ្ងាយជាងគេញោមកងឆ្នាំងបដឹកអីបដឹកឆ្នាំងអើគោកំពង់ឆ្នាំងហើយចុះគោខេតណាចេះពាក់ស្បែកជើងកំពង់ឆ្នាំងទៀតអញ្ចឹងអាងតបគោបដល់ហើយនេះបបមិនឈប់ដោយថាអាត្មាជាគោវិញគិតតែពីបវាយបំលតាំងពីចូលនឹមមកវាយសាប់រហូតអត់ដឹងទេតិចទេគោបាក់ជើងដួលហើយគោហ្នឹងទៅវាយខ្លាំងពេកហ្នឹងធាក់ហើយប្រគុណជាអង្គម្ចាស់កូនមួនយ៉ាងហ្នឹងទី1អត្តជាកូនកើតពីខ្លួនយើងទី2តិនកៈកូនដែលយើងសុំគេមកអញ្ចឹងឬក៏កូនគេឲ្យទី3នឹងគេហៅថាខេតតជាកូនដែលនៅក្នុងចំណោះខេតចំណោះដែនក្នុងការគ្រប់គ្រងរបស់យើងដូចជាលោកមេឃុំលោកមេស្រុកយើងជាកូនចៅរបស់លោកមេឃុំកូនចៅរបស់លោកមេស្រុកនៅក្នុងចំណោះស្រុកត្រាំងអញ្ចឹងទៅឯទី4នោះអន្តេវសកៈគឺកូនសិស្សណាមករៀនពីយើងទៅយើងចាត់ទុកដូចកូនដែរអាត្មាលឺពាក្យអ្នកគ្រូអ្នកគ្រូគាត់ហៅកូនសិស្សទៅតូចព្រោះហាអឺកូនកូនអង្គុយណាកូនកូនឡើយដែរតាកូនកូនហ្នឹងហើយអន្តេវសកៈរីឯអត្តជាកូនកើតពីខ្លួននឹងវាមាន3គេហៅថាអនុចិត្តបុត្រអតិចិត្តបុត្រអវៈចិត្តបុត្រអនុចិត្តបុត្រកូនដែលអន់ធ្វើទម្លាប់តាមមេដាបៃតាអានឹងវាអន់ខ្សោយជាងមេដាបៃតាប៉ុន្តែតាមម៉ែឪធ្វើសិលកូនធ្វើសិលម៉ែឪធ្វើទៀនតាមធ្វើទៀនដែរហើយកូនមកបែបទៀតអតិចិត្តបុត្រអានឹងប្រសើរជាងមេដាបៃតាទៀតម៉ែមិនទាន់ចូលសិលកូនចេះដឹកនាំឲ្យធ្វើសិលម៉ែមិនចង់ធ្វើបន់ដឹកនាំឲ្យម៉ែធ្វើបន់ទៀតហើយចំណែកឲ្យមួយទៀតអវៈចិត្តបុត្រកូនអន់បំផុតមិនបានធ្វើបន់ធ្វើទៀនឲ្យម៉ែទេសុំតែម៉ែកុំទុកលុយប្រហែសទៅបានណាមិនសួរសុំលុយទុកមិនបានកូនអញ្ចឹងមិនសុំលុយទុកថាធ្វើបន់កូនមកយកកំហៅទៀតផងក៏មិនដឹងដែរហើយបើមិនអញ្ចឹងឯម៉ែឪធ្លាក់កិត្តិយសខូចឈ្មោះមុខមាត់ដោយសារកូនតែចុងក្រោយនឹងដែរនេះកូនមាន3ប្រភេទរបស់មនុស្សសូមនិមន្តទទួលសាធុបដិសនឹងសុខទទួលហើយអនុថែអញ្ចឹងត្រាប់អនុថែអធិប្បាយបកស្រាយមកក្នុងពេលនេះកូនប្រុសស្រីដែលប្រកបធ្វើបុណ្យនឹងចង់ជាកូនល្អអតិចិត្តិបុត្រគឺកូនប្រកបទៅដោយកតញ្ញូកតវេទិតាធរបានធ្វើបុណ្យចម្រើនបជនជូនលោកអ្នកមានគុណដែលមានជីវិតរស់នៅអនុថែខ្ញុំកណាឆ្ងល់បន្តិចទៀតថាចុះបើកូនល្អដែលខំធ្វើបុណ្យចម្រើនបជនជូនម៉ែជូនឪអញ្ចឹងតើពាក្យថាចម្រើនបជននឹងបាននៃសេចក្តីថាម៉េចដែរអនុថែបាននៃថាកូនកូននឹងចង់ធ្វើឲ្យម៉ែឪនឹងមានអាយុវែងកុំឲ្យឆាប់ស្លាប់ឲ្យនៅជាមនុស្សកូនចៅចង់ឲ្យម៉ែឪរស់បានយូរសូមនិមន្តជ្រាបសាធុបើអញ្ចឹងកូនប្រុសស្រីនឹងចង់ឲ្យគាត់រស់បានយូរចុះបើចង់ឲ្យគាត់រស់បានយូរធ្វើអញ្ចឹងតើយូរមែនហើយក៏យ៉ាងម៉េចអនុថែសូមនិមន្តបកស្រាយមែនសូមជ្រាបសាធុឲ្យចុះបើមែនតើគួរធ្វើរបៀបម៉េចខ្លះដើម្បីឲ្យមែនបានវែងសូមឆ្លើយធ្វើតាមរបៀបដូចគេកំពុងធ្វើនឹងឯងគឺទី1គេហៅថាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់កូនចៅដាក់បោះស្បុកស្រោចទឹកគាត់ជប់លៀងជីវិតគាត់ហើយទី2ហ
ហៅថាអាយុវតនៈកិច្ចអាយុវតនៈកម្មនៅត្រង់និមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យគាត់ស្ដាប់អានឹងបានអាយុវែងដោយសារបានស្ដាប់ព្រះបរិត្តថ្វាយខ្លួនចូលជាកូនសិស្សព្រះខ្មោចព្រាយឯណាចង់មកបៀតបៀនក៏លែងហ៊ានដែរព្រោះម៉ែឪយើងជាកូនសិស្សព្រះហើយហើយចំណែកទី3អនុពទានកិច្ចអនុពទានកម្មអាយុវែងដោយសារយើងធ្វើបុណ្យអបស្ទប់ជាមួយយើងឲ្យរបស់ដើម្បីឲ្យគេរស់បានយើងរស់ដែរឲ្យបាយឲ្យទឹកឲ្យนมចំណីគ្រឿងបច្ច័យ4ប្រសងយកទៅប្រើទៅរស់ញោមញាតហូបទៅរស់អញ្ចឹងហើយបានជាអ្នកម្ចាស់បុណ្យនឹងត្រូវបានអានិសង្សធ្វើឲ្យជីវិតនឹងវែងដែរអានឹង3នឹងឯងគឺធ្វើបុណ្យអបស្ទប់ជាមួយជាទីចុងក្រោយនឹងគឺគេកំពុងធ្វើចម្រើនបច្ចុប្បន្នគឺអញ្ចឹងឯងសូមជ្រាបសាធុជ្រាបហើយចុះដើរបើសិនជាយើងធ្វើអញ្ចឹងហើយបានសម្រេចទៅជាបុណ្យកុសលមួយមាតាបិតារបស់យើងបានបុណ្យកុសលគឺបានអាយុវែងមែនហើយចុះចំណែកកូនប្រុសស្រីវិញដែលមានធរកតញ្ញូកតវេទីអញ្ចឹងត្រូវបុណ្យកុសលតបមកបានអានិសង្សរបៀបមិនដែរអនុថែទៅបកស្រាយចេះតែបកឲ្យស្រាយលហូតអោប្រគុណម្ចាស់ហើយបកគូថ្ងៃនេះដល់ហើយបើនិយាយទៅនឹងធ្លាប់អ្នកកំពង់ឆ្នាំងប៉កែបោគោដល់បោគោភ្នំពេញបោលមិនដល់គោកំពង់ឆ្នាំងឯងញោមញាតពុទ្ធបរិស័ទហើយសួមចេះឈប់សោះសារិកាចូលដេកសេកចូលតនំខ្មុំចូលប្រកើងហើយយាយតាតំណងជាចុកជើងហើយពិខុសង្ឃយើងតំណងជាចុកជាកេះចុកជាកុងហើយអ្នកចង់រំវងម្លេះគេកំពង់តែស្រួយជាកេះហើយបើយើងនៅតែប្រជេះមិនព្រមប្រជប់ទល់យកស្មារនេះតែយាយយាយឲ្យឡើងទៅបាត់អត់អ្នកយ៉ាងកាញ់ឥឡូវហើយប្រគុនម្ចាស់ខ្ញុំកណាសួនតិចតិចកុំឲ្យថាខ្ញុំកណាមិនសួរសោះបបខ្ញាល់ខ្ញុំកណាចម្រើនបជននៃទី1ខ្ញុំកណាថាដាក់បោះស្បុកស្រោចទឹកជប់លៀងជីវិតគាត់ចុះអវៈកលែងស្រោចទឹកហ្នឹងបើយើងមិនដាក់បោះស្បុកទេយើងយកទៅបន្ទប់ទឹកទៅវាអាម៉ាច់ហើយបើសិនជានៅក្បែរទលេមិនសែងគាត់ទៅដាក់ទលេទៅអាម៉ាច់ឬក៏យកទៅពីងយកទៅស្រះទៅដងទៅយ៉ាងម៉េចបានជាគេចាំបាច់ធ្វើកលែងស្រោចទឹកដាក់ក្រែដាក់ជើងម៉ាកលែងខ្លះធ្វើបោះស្បុកធ្វើសឡំមិនដាក់គាត់ទេណោះអមិតបានជាដាក់អញ្ចឹងមិនក៏មិនយកគាត់ទៅបន្ទប់ទឹកសុំនិមន្តប្រាប់អីឆ្ងល់ចំកន្លែងល្អយល់បានជាខ្ជិលយកគាត់ទៅដាក់បន្ទប់ទឹកពីព្រោះក្នុងកម្មវិធីបន់នេះយើងចង់លើកតម្កើងតម្លើងគុណរបស់មេដាបិតាហ្នឹងឲ្យបានល្អស្រោចទឹកហ្នឹងបានន័យថាយើងជំរះឧបទ្រពភ័យអន្តរាយឬក៏ពាក្យសម្ដីដែលគាត់បានធ្វើមកលើយើងកាលកូនធ្វើប្រុសស្រីនឹងបានធ្វើមកលើមាតាបិតាហ្នឹងហើយគាត់នឹងខំលៀងជំរះចិញ្ចឹមយើងតាំងពីតូចរហូតមកដល់ប៉ុណ្ណេះឥឡូវនេះកូនប្រុសស្រីបានប្រព្រឹត្តធ្វើបុណ្យហ្នឹងដាក់គាត់លៀងនៅលើបោះស្បុកហ្នឹងបានន័យថាតបស្នងសងគុណលៀងជំរះអំពើបាបទាំងអស់ដែលធ្លាប់មានពីមុនមកហ្នឹងឯងឲ្យជ្រះស្លាស់បានសេចក្តីសុខខ្ញុំកណាបកស្រាយប៉ុណ្ណេះនៅសល់ប្រមាណឲ្យអនុថៃជួយបំពេញជួយបំពេញទៀតអរប្រគុណណាស់ឆានសល់ឲ្យគេញោមញាតពុទ្ធបរិស័ទទាំងឡាយបោះស្បុកជាតំណាងឋានសួគ៌អាក្រែឬក៏អាជើងម៉ាឬក៏សឡំនឹងជាតំណាងឋានសួគ៌កូនចៅហែម៉ែឪដាក់លើសឡំដាក់លើបោះស្បុកមានន័យថាកូនចៅលើកម៉ែឪដាក់ទៅឋានសួគ៌ខាងតកៅខាងកពតយើងនិយមហៅបុណ្យនឹងថាសាមញ្ញាពិសេសអាពិសេសម៉ែឪគឺការប្រោះព្រំស្រោចស្រពលើកតម្កើងគាត់ដាក់ទៅឋានសួគ៌ចាក់ទឹកតិចទៅលើគាត់មានន័យថាឲ្យគាត់ទទួលភាពតិចតិចពីកូនចៅដោះដោយសាប៊ូក្អោបមានន័យថាលាងជំរះអំពើបាបក្លិនឆ្អាបក្លិនឆ្អេះ
ដែលអង្កាលពីគាត់រស់ស៊ីមកណរស់ស៊ីចិញ្ចឹមកូនជួនកាលមានកេងមានកັບមានលឹកមានខុងវាយបដកពូកកំប៉ុងបតោងបលើភ្នែកជីងពូកគេកុហកគេម្បាត់គេមកកាក់មកចាប់មកសែនហ៊ានលក់បង្រត់បង្រាស់សត្វធាតទាំងរស់ហ៊ានកាប់អស់កាប់ព្រៃដុតព្រៃឆេះសាច់ឆេះសត្វធាតកាប់ដីដាច់សត្វធាតអីសពយ៉ាងដើម្បីចិញ្ចឹមកូនអញ្ចឹងវាមានអំពើបាបច្រើនបានជាកូនចៅលៀងជំរះអំពើបាបទាំងនឹងកុំឲ្យគាត់ជាប់ជំពាក់ទៀតហើយដល់អញ្ចឹងទៅដល់តលៀងទៅខ្លាចវាមិនជ្រះវាគ្រាន់តែជានិមិត្តរូបបានគេនាំគាត់នឹងជូនសម្លៀកបំពាក់សពុតអាវសាវស្បៃឲ្យចូលមកសមាទានសិលវិញពីព្រោះការដែលនាំម៉ែឪឲ្យចូលសមាទានសិលឈ្មោះថាកូននឹងឯងសងគុណមេត្តាបេតារោអសធិសធិសម្មតិយសមាទិបេតិនិវេសិតិបតិថាបេតិមនិលភិក្ខុទាំងឡាយព្រះម្ដាយឪពុកណាមិនទាន់មានសធិសិលក្ខៈកបញ្ញាកូនដឹកនាំឲ្យមានសធិសិលក្ខៈកបញ្ញាកូននឹងឈ្មោះថាសងគុណបានជាគេប្រគល់ម៉ែឲ្យមកស្ដាប់ធម៌ឲ្យមានសធានិងមានបញ្ញាគេជូនរបស់របរដល់ម៉ែឲ្យគាត់បានទៅគាត់យកទៅធ្វើទៀនឈ្មោះថាចាកៈហៅកដាហើយមុនប្រសងមកដល់ទីកន្លែងនេះឲ្យគាត់សមាទានសិលឈ្មោះថាសិលក្ខនឹងហើយជាការសងគុណរបស់កូនចៅហើយបើកូនចៅគេមានលទ្ធិជ្រះថ្លាអញ្ចឹងតើបានបុណ្យបានអានិសង្សយ៉ាងណាម៉ែឪក៏បានអាយុវែងឲ្យពរកូនថាឲ្យសុខសប្បាយញោមណាពាក្យព្រះតែយើងតើគាត់ស្លាប់បាត់យើងរកព្រះលែងបានហើយអ្នកទៅឥណ្ឌាទៅលង្កាត្រឡប់មកវិញហើយថតបានសិទ្ធិព្រះថ្មព្រះស៊ីម៉ង់ដែរព្រះមែនទែនព្រះនិព្វានបាត់ហើយប៉ិនព្រះអង្គថាម៉ែឪយើងនេះជាព្រះដែរធ្វើបុណ្យបានដូចព្រះមែនទែនដែរអញ្ចឹងតនគាត់នៅរស់យើងជូនបាយទឹកនំចំណីគាត់ពេលដែលគាត់ឲ្យពរយើងសុខសុខឲ្យយើងចម្រើនចម្រើនកុំឲ្យគាត់ជេរដាក់ទំនាយទៅជេរដាក់ទំនាយមិនសុខទេអញ្ចឹងកូនចៅនឹងរមែងរស់ស៊ីមានបានកើតកាលវាលគុំតិចតិចទៅទីកន្លែងណាក៏គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរដែរណាញោមមហាស្នេហ៍ប៉កែបំផុតអ្នកមានធរកតញ្ញូនឹងប៉ិនណារៀបចេញទៅណាមកណាថ្វាយអង្គមពីលើនឹងមកថ្វាយអង្គមគ្រប់ទិសទាំងអស់នាតលៃសួរថានាតលៃទេវបុត្រសួរថាព្រះអង្គថ្វាយអង្គមណានាថាណានាដែលដឹងគុណម៉ែដឹងគុណឪកោតខ្លាចតកោរៀមច្បងចាំម៉ែចាំឪយើងថ្វាយអង្គមណានោះអញ្ចឹងទៅទេវតាទាំងឡាយក៏ថ្វាយអង្គមតាមព្រះអិនហើយបើព្រះអិនជាស្ដេចទេវតានឹងស្រុកមនុស្សយើងក៏តាមថែអាសាយើងដែរនេះហ่าមហាស្នេហ៍ប្រកែបំផុតពាក់ដោយទេវតាតាមថែអាសាមិនងាយទេណាលើកសែងយន់លើពាក់ចំណងទៀតបើអញ្ចឹងទេក្នុងបារាទៅវិញក្នុងបារាមេវិនិច្ឆ័យមួយលោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសបើមិនដឹងគុណម៉ែមិនដឹងឪជាប្រធាននៃសេចក្តីវិនាសមួយវិញដែរដល់ក្នុងមង្គលលោកថាមេតាបិតោឧបត្ថានังអេតាមង្គលមុតតមង្គលណាទំនុកបំរុងមេដាបៃតាកូននឹងឈ្មោះថាធ្វើនៅមង្គលដ៏ឧត្តមកើតនៅមង្គលដ៏ឧត្តមដែលទេវតារស់អស់រាប់ឆ្នាំរស់មិនងាយឃើញទេនេះជាមង្គលដ៏ប្រសើរគំរូដ៏ល្អរមែងមានដល់យើងគំរូ2ទី1លម្អខាងក្នុងទី2លម្អខាងក្រៅលម្អខាងក្នុងលះបងលោភៈទោសៈមោហៈដែលខ្លួនយើងដែលធ្លាប់កំណាញ់100មរៀលមិនហ៊ានចាយឯនេះហ៊ានចាយធ្វើបុណ្យរីឯគំរូខាងក្រៅសម្រាប់កូនគេដល់ទៅយកតម្រាប់តាមម៉ែឪខ្លះឃើញគេស្រោចទឹកគេជូនបាយទឹកនំចំណីម៉ែឪគេអញ្ចឹងម៉ែខ្លះអង្គុយយំទឹកភ្នែកអីសួរទឹកភ្នែកសំណោះអីសំណោះថាកូនខ្ញុំមានម្ដាយធ្វើអញ្ចឹងឲ្យសោះនឹងកាលបានកូនខ្ញុំធ្វើអញ្ចឹងឲ្យតាំងពីកើតមកប៉ុណ្ណេះម្ដាយឃើញកូនខ្ញុំថ្វាយអង្គមខ្ញុំឯងមានតែពេនភ្នែនបាយជាមួយខ្ញុំម៉េចដែរដល់អញ្ចឹងឃើញកូនគេល្អសំណោះអាហ្នឹងជាគំរូលម្អមួយដែរ
កតញ្ញូតាធម្មមូលាកតញ្ញូតាបទានតាកតញ្ញូតាយសន្យាសัพពញ្ញយវិជ្ជតិកតញ្ញូជាឫសគល់នៃកុសលធម៌ទាំងពួងកតញ្ញូជាប្រធានរបស់បារមីធម៌ទាំងពួងកតញ្ញូជាហេតុឲ្យសម្រេចបុណ្យដតីសុខបែបយ៉ាងកាលណាបើកតញ្ញូមានហើយសេចក្តីប្រាថ្នានិងបុណ្យដតីក៏រមែងសម្រេចដែរឃើញដែរមានធម៌កតញ្ញូបានស្ដាប់ធម៌បានមកប្រគិនចង្ហាន់ប្រសង់បានញោមញាតក្នុងភូមិក្នុងស្រុកទៅឋានសួគ៌ឲ្យអាសោងទាំងអស់គ្នាដែលសារកូនចៅមានធម៌កតញ្ញូជាមេបុណ្យទាំងអស់បើមានកតញ្ញូអាចកើតដល់បុណ្យបច្ច័យ4បុណ្យតេកេណានុពទានអីសពយ៉ាងដោយសារកតញ្ញូអញ្ចឹងកូនចៅនឹងបានសុខបានចម្រើនណាស់ពេលដែលយើងមានកូនមកក៏សិតតកូនល្អ